លោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាលោកស្រីមូសុខួរអំពាវនាវឲ្យអ្នកគាំទ្ររួមគ្នារំដោះទីលានប្រជាធិបតេយ្យវគ្គបណ្ដុះបណ្ដាលស្ដីពីសិទ្ធិមនុស្សសម្រាប់អ្នកអាជីពខាងច្បាប់និងវិជ្ជាជីវៈតុលាការ ACU នឹងបិទបញ្ចប់ការស្នើសុំចូលរួមសង្កេតការណ៍ប្រឡងបាក់ឌុបនៅថ្ងៃទី 14 កក្កដាក្រុមសកម្មជនសន្តិភាពបានទាមទារឲ្យមានការផ្តល់រង្វាន់ Nobel សន្តិភាពដល់ប្រជាជនជប៉ុនទាំងអស់ទូរទស្សន៍រដ្ឋចិន CCTV ចោទថាទូរស័ព្ទ iPhone គំរាមសន្តិសុខជាតិចិន RFEតាមរយៈទំព័របណ្ដាញសង្គម Facebook លោកស្រីមូសុខួរដែលជាតំណាងរាស្ត្រជាប់ឆ្នោតមណ្ឌលបាត់ដំបងរបស់គណៈបក្សសង្គ្រោះជាតិបានអំពាវនាវដល់អ្នកគាំទ្ររបស់ខ្លួនឲ្យធ្វើដំណើរទៅរំដោះទីលានប្រជាធិបតេយ្យជាបេសកកម្មដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអង្គារទី 15 កក្កដាខាងមុខនេះវេលាម៉ោង 8 ព្រឹកកន្លះដោយមានការចូលរួមពីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនិងលោកស្រីមូសុខួរផ្ទាល់រចនារាយការណ៍ខ្ញុំសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិចូលរួមជាមួយខ្ញុំនៅទីលានប្រជាធិបតេយ្យដើម្បីទាមទារឲ្យមានការដោះលែងទីលានប្រជាធិបតេយ្យដើម្បីសេរីភាពបញ្ចេញមតិយុត្តិធម៌និងដើម្បីប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជានេះជាអ្វីដែលលោកស្រីមូសុខួរសរសេរនៅលើទំព័របណ្ដាញសង្គម Facebook របស់លោកស្រីនៅព្រឹកថ្ងៃអាទិត្យទី 13 កក្កដានេះអមជាមួយសំណេរខាងដើមលោកស្រីមូសុខួរបានបង្ហោះនៅคลิปវីដេអូមួយដែលមានរយៈពេល 3 នាទីឈរនៅពីមុខទីលានប្រជាធិបតេយ្យដែលហុំព័ទ្ធទៅដោយរបាំងដៃខ្មៅនិងបន្លាលួសលោកស្រីមូសុខួរបានលើកឡើងពីច្បាប់នានាដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋសម្ដែងមតិនៅទីសាធារណៈការឃុំឃាំងទីលានប្រជាធិបតេយ្យបើតាមលោកស្រីមូសុខួរគឺប្រៀបដូចជាឃុំឆន្ទៈរបស់ប្រជាពលរដ្ឋតំណាងរាស្ត្រជាប់ឆ្នោតនៃបកប្រឆាំងរូបនេះក៏បានផ្ញើសារទៅកាន់លោកហ៊ុនសែននិងលោកសខេងឲ្យត្រឡប់ទៅមើលច្បាប់និងបើកទីលានប្រជាធិបតេយ្យឡើងវិញផងដែរបើតាមលោកស្រីមូសុខួរបេសកកម្មរំដោះទីលានប្រជាធិបតេយ្យនឹងប្រព្រឹត្តទៅនៅថ្ងៃអង្គារទី 15 កក្កដាចាប់ពីម៉ោង 8 កន្លះព្រឹកតទៅដោយមានការចូលរួមពីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនិងលោកស្រីមូសុខួរផ្ទាល់គួររំលឹកថាទីលានប្រជាធិបតេយ្យត្រូវបានបិទតាំងពីដើមខែមករាក្រោយការផ្ទុះអំពើហិង្សារវាងកងកម្លាំងមានសមត្ថកិច្ចនិងក្រុមបាតកោដែលបណ្ដាលឲ្យមានមនុស្សស្លាប់របួសនិងឃុំខ្លួនជាច្រើនអ្នកថ្មីនេះឧត្តមស្នងការរងសិទ្ធិមនុស្សអង្គការសហជីវជាតិលោកស្រី Flavia Panseri បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាដកបម្រាមបិទទីលានប្រជាធិបតេយ្យនេះចេញដែលបញ្ជាក់ថាការបើកទីលានប្រជាធិបតេយ្យឡើងវិញគឺដើម្បីធានាឲ្យប្រជាពលរដ្ឋទាំងអស់អាចអនុវត្តសិទ្ធិសេរីភាពបញ្ចេញមតិនិងការជួបជុំសហគមន៍ខ្មែរកម្ពុជាក្រោមនិងសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដែលគ្រងដឹកនាំបាតកម្មមុខស្ថានទូតវៀតណាមនៅថ្ងៃទី 21 ខែកក្កដាបានជួបប្រជុំគ្នាកាលពីម្សិលមិញដើម្បីជជែកអំពីគម្រោងនោះដែលក្តីសង្ឃឹមមេដឹកនាំបាតកោជូនដំណឹងទៅសាលាក្រុងភ្នំពេញនៅថ្ងៃច័ន្ទស្អែកខណៈដែលអាជ្ញាធររៀងស្ទាក់ស្ទើរក្នុងការសម្រួលតាមសំណើការប៉ុនប៉ងលើកទី 2 នេះគឺដើម្បីឲ្យមន្ត្រីរដ្ឋាភិបាលវៀតណាមទទួលស្គាល់ប្រវត្តិសាស្ត្រនៃទឹកដីកម្ពុជាក្រោមបើទោះបីជាបាតកោត្រូវបានបង្ក្រាបម្ដងហើយនៅសប្តាហ៍មុនចំពោះមន្ត្រីសិទ្ធិមនុស្សវាជាការបំបិទសិទ្ធិសេរីភាពបញ្ចេញមតិបើសាលាក្រុងភ្នំពេញបដិសេធសំណើនោះយើងនឹងងាកមកលម្អិតអំពីបញ្ហានេះនៅពេលបន្តិចទៀតដោយមានអន្តរាគមន៍ពីឯមៀកនៅរៀងរាល់ខែកក្កដារដ្ឋាភិបាលកម្ពុជាតែងតែបើកវគ្គបណ្ដុះបណ្ដាលកងកម្លាំងរបស់ខ្លួនដែលឈរជើងនៅតាមព្រំដែនកម្ពុជាថៃតាំងពីឆ្នាំ 2008 មកនៅថ្ងៃសៅរ៍ម្សិលមិញលោកផៃស៊ីផានដែលជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានអញ្ជើញទៅដល់តំបន់ព្រំដែនខេត្តព្រះវិហារដើម្បីជួយឲ្យកងកម្លាំងការពារព្រំដែនកម្ពុជាកាន់តែដឹងនិងយល់ច្បាស់អំពីកាតព្វកិច្ចរបស់ខ្លួនផងអំពីច្បាប់ជាតិច្បាប់អន្តរជាតិផងព្រមទាំងគោលការណ៍នយោបាយរបស់រដ្ឋាភិបាលផងដែរក្នុងការឆ្លើយតបទៅនឹងភាគីថៃដែលឡែកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាប្រកាសតាមវេបសាយរបស់ខ្លួនថាវិទ្យាស្ថានសិទ្ធិមនុស្ស Raoul Lassenberg នឹងបើកការបណ្ដុះបណ្ដាលស្ដីអំពីសិទ្ធិមនុស្សសម្រាប់ជនជាតិកម្ពុជាចំនួន 5 រូបមកពីគណៈមេធាវីកម្ពុជារាជបណ្ឌិតសភាវិជ្ជាជីវៈតុលាការក្រសួងយុតិធម៌និងក្រសួងមហាផ្ទៃកម្មវិធីសិក្សាដែលមាន 3 វគ្គនោះចាប់ផ្ដើមពីថ្ងៃទី 15 ខែកញ្ញាឆ្នាំ 2014ហើយគណៈមេធាវីកម្ពុជាប្រកាសទទួលពាក្យពី
សមាជិករបស់ខ្លួនណាដែលចង់ទៅសិក្សានៅប្រទេសស៊ុយអែតប្រហែល1ខែពលគឺពីថ្ងៃទី10ខែវិច្ឆិកាដល់ថ្ងៃទី5ខែធ្នូឆ្នាំ2014បន្ទាប់ពីបញ្ចប់វគ្គទី1ឯមេរីកាវិទ្យាស្ថាន Raoul Wallenberg ដើម្បីសិទ្ធិមនុស្សនិងច្បាប់មនុស្សធម៌ដែលហៅកាត់ជាភាសាអង់គ្លេសថា RWI ដាក់ចេញនៅកម្មវិធីអភិវឌ្ឍសមត្ថភាពអន្តរជាតិក្នុងគោលបំណងពង្រឹងការអនុវត្តជាក់ស្ដែងនៃច្បាប់សិទ្ធិមនុស្សនិងច្បាប់មនុស្សធម៌នេះជាកម្មវិធីដែលផ្ដោតជាចម្បងលើស្ថាប័នរដ្ឋក្នុងវិស័យគ្រប់គ្រងយុត្តិធម៌គ្រឹះស្ថានសិក្សានិងស្ថាប័នសិទ្ធិមនុស្សជាតិក្នុងប្រទេសកំពុងអភិវឌ្ឍនិងក្នុងប្រទេសដែលកំពុងក្លាយជាប្រទេសអភិវឌ្ឍនៅពេលដែលអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិមួយចំនួនលើកឡើងអំពីកង្វះការគោរពសិទ្ធិមនុស្សពីសំណាក់អាជ្ញាធរសាធារណៈនៅក្នុងប្រទេសកម្ពុជាកម្មវិធីវឹកវើបែបប្រពន្ធលក្ខណៈស្ដីអំពីសិទ្ធិមនុស្សឆ្នាំ2014-2015ដែលបើកចំហសម្រាប់មន្ត្រីកម្ពុជា5នាក់ខាងអាជីពច្បាប់និងវិជ្ជាជីវៈតុលាការទំនងជាឆ្លើយតបទៅនឹងតម្រូវការគណៈមេធាវីកម្ពុជាបានប្រកាសដំណឹងស្ដីអំពីកម្មវិធីបណ្ដុះបណ្ដាលដែលមាន3វគ្គនោះនៅលើ website របស់ខ្លួនហើយចាប់ផ្ដើមទទួលពាក្យស្នើសុំពីសមាជិកសមាជិការបស់ខ្លួនវគ្គទី1ពលគឺការឧទ្ទិសនាមកម្មវិធីសិក្សានោះនឹងចាប់ផ្ដើមនៅថ្ងៃទី15ខែកញ្ញាដល់ថ្ងៃទី15ខែតុលាឆ្នាំ2014ហើយនឹងត្រូវប្រព្រឹត្តទៅតាមរយៈអ៊ីនធឺណិតវគ្គទី2គឺធ្វើឡើងដោយផ្ទាល់នៅប្រទេសស៊ុយអែតចាប់ពីថ្ងៃទី10ខែវិច្ឆិកាដល់ថ្ងៃទី5ខែធ្នូឆ្នាំ2014ហើយវគ្គចុងក្រោយដែលនឹងចាប់ផ្ដើមនៅខែកុម្ភៈឆ្នាំ2015គឺសម្រាប់តាមដានលទ្ធផលនៃការសិក្សានោះវិទ្យាស្ថានសិទ្ធិមនុស្សរបស់ប្រទេសស៊ុយអែតនេះនឹងរ៉ាប់រងរាល់ការចំណាយទាំងអស់លើកលែងតែការចំណាយផ្ទាល់ខ្លួនខ្លះៗប្រជាពលរដ្ឋសហគមន៍លពីងឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី13ខែកក្កដានេះបានរៀបចំពិធីដុតទីងមងហើយដើម្បីដាក់បណ្ដាសាដល់អ្នកដែលប្រជាពលរដ្ឋទាំងនេះបានចោទប្រកាន់ថាបានរំលោភយកដីធ្លីរបស់ពួកគេគឺក្រុមហ៊ុន KDC ទីងមងចំនួន5ដែលជារូបតំណាងរបស់ជនទាំងឡាយដែលអ្នកភូមិបានចាប់ប្រកាន់ការធ្វើបែបនេះគឺក្រោយពីពួកគេអស់សង្ឃឹមថាស្ថាប័នតុលាការនិងអាជ្ញាធរអាចជួយដោះស្រាយឲ្យពួកគេបានតាមគម្រោងជំនួយរបស់សហភាពអឺរ៉ុបជនជាតិដើមភាគតិចនៅខេត្តរតនគិរីត្រូវបានលើកកម្ពស់នេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានកម្ពុជា AKP លើចម្ងាយផ្លូវដ៏លំបាកប្រហែល50គីឡូម៉ែត្រភាគខាងជើងនៃទីរួមខេត្តរតនគិរីគឺជាភូមិជនជាតិដើមភាគតិចទំពូនដែលមាន65គ្រួសាររស់នៅក្នុងភូមិតាវែងក្រោមឃុំតាវែងស្រុកអូជុំខេត្តរតនគិរីដែលកំពុងជួបបញ្ហាការបាត់បង់ដីសហគមន៍កង្វះខាតស្បៀងអាហារការប្រែប្រួលអាកាសធាតុកង្វះទឹកនិងទឹកជំនន់ជាដើមប៉ុន្តែតាមរយៈគម្រោងជំនួយរបស់សហភាពអឺរ៉ុបរយៈពេល3ឆ្នាំពីឆ្នាំ2012ដល់ឆ្នាំ2014ជនជាតិដើមភាគតិចនៅខេត្តរតនគិរីត្រូវបានលើកកម្ពស់ខេត្តរតនគិរីបច្ចុប្បន្នមានប្រជាជនជិត20,000នាក់និង60% ជាជនជាតិដើមភាគតិចរួមមានទំពូនចារាយក្រឹងព្រៅភ្នងកាវ៉ែតចក់និងលុនដែលឡែកអង្គភាពប្រឆាំងអំពើពុករលួយដែលបានសហការជាមួយក្រសួងអប់រំយុវជននិងកីឡាក្នុងការលុបបំបាត់អំពើពុករលួយនៅក្នុងពេលប្រឡងបាក់ឌុបនោះនឹងបិទបញ្ចប់ការទទួលពាក្យស្នើសុំចូលរួមសង្កេតការណ៍ទាំងស្រុងនៅថ្ងៃទី14កក្កដាការពន្យាពេលរហូតដល់ថ្ងៃទី14កក្កដានេះត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយបញ្យល់ថាដោយសាររងចាំទទួលរបាយការណ៍នៃការចុះឈ្មោះចូលរួមសង្កេតការណ៍ពីបណ្ដាខេត្តដើម្បីបូកសរុបចំនួនអ្នកចូលរួមសង្កេតការណ៍នៅក្នុងពេលប្រឡងបាក់ឌុបខាងមុខនេះវ៉ាន់សុគន្ធារាយការណ៍នៅថ្ងៃទី14កក្កដាស្អែកនេះអង្គភាពប្រឆាំងអំពើពុករលួយនឹងបិទបញ្ចប់ការទទួលពាក្យស្នើសុំចូលរួមសង្កេតការណ៍ប្រឡងបាក់ឌុបក្រោយពីជូនដំណឹងអញ្ជើញដល់សាធារណជនឲ្យចូលរួមសង្កេតការណ៍កាលពីចុងខែមីនាកន្លងទៅលោកស្រីម៉ាសូយិនដាប្រធាននាយកដ្ឋានអប់រំបង្ការនិងទប់ស្កាត់នៃអង្គភាពប្រឆាំងអំពើពុករលួយបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃទី13កក្កដាឆ្នាំ2014ថាការពន្យាពេលឈប់ទទួលពាក្យស្នើសុំចុះឈ្មោះអ្នកសង្កេតការណ៍មកបិទបញ្ចប់នៅថ្ងៃទី14កក្កដាវិញគឺដោយសាររងចាំប្រមូលបញ្ជីឈ្មោះអ្នកចូលរួមសង្កេតការណ៍ស្ម័គ្រចិត្តនៅតាមបណ្ដាខេត្តដែលក្រុមការងារអង្គភាពប្រឆាំងអំពើពុករលួយបានចុះទៅផ្សព្វផ្សាយសូមរំលឹកថាបើតាមគម្រោងអង្គភាពប្រឆាំងអំពើពុករលួយនឹងឈប់ទទួលពាក្យស្នើសុំចុះឈ្មោះអ្នកសង្កេតការណ៍ស្ម័គ្រចិត្តពេលប្រឡងបាក់ឌុបនៅថ្ងៃទី1កក្កដាឆ្នាំ2014
ក៏ប៉ុន្តែដោយសារមានបំណងចង់ចូលរួមចេះតែការឡើងនោះអង្គភាពប្រឆាំងអំពើពុករលួយបានពន្យាពេលជប់ទទួលពាក្យសម្រាប់អ្នកនៅក្នុងទីក្រុងនៅថ្ងៃទី5កក្កដានិងអ្នកនៅតាមបណ្ដាខេត្តនៅថ្ងៃទី14កក្កដាយ៉ាងណាក៏ដោយលោកស្រីម៉ាសូយិនដាមិនទាន់បានបញ្ជាក់ពីចំនួនសរុបនៃអ្នកស្ម័គ្រចិត្តចូលរួមសង្កេតការណ៍នៅឡើយទេដោយរងចាំរបាយការណ៍អ្នកចូលឈ្មោះនៅតាមបណ្ដាខេត្តជាមុនសិនលោកស្រីបានបញ្ជាក់ថាអ្នកចូលរួមសង្កេតការណ៍ជាមួយអង្គភាពប្រឆាំងអំពើពុករលួយក៏មានអង្គការសង្គមស៊ីវិលមួយចំនួនផងដែរក៏ប៉ុន្តែកាលពីថ្ងៃទី9កក្កដាឆ្នាំ2014អង្គការតម្លាភាពកម្ពុជាបានប្រកាសមិនចូលរួមត្រួតពិនិត្យដំណើរការប្រឡងបាក់ឌុបជាមួយអង្គភាពប្រឆាំងអំពើពុករលួយនោះទេមូលហេតុដោយសារអង្គភាពប្រឆាំងអំពើពុករលួយមិនអនុញ្ញាតឲ្យអង្គការតម្លាភាពកម្ពុជាប្រើប្រាស់នៅវិធីសាស្ត្ររបស់ខ្លួនក្នុងការសង្កេតការណ៍សូមបញ្ជាក់ថាក្នុងការលុបបំបាត់ភាពមិនប្រក្រតីនានាជាពិសេសបញ្ហាអំពើពុករលួយនៅក្នុងពេលប្រឡងបាក់ឌុបដែលតែងតែរងការរិះគន់យ៉ាងខ្លាំងនាពេលកន្លងមកនោះនៅឆ្នាំនេះក្រសួងអប់រំយុវជននិងកីឡាបានចាប់ដៃជាមួយអង្គភាពប្រឆាំងអំពើពុករលួយដើម្បីលាងសម្អាតភាពអាស្រូវទាំងនោះដោយឡែកការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅឆ្នាំនេះនឹងធ្វើឡើងនៅថ្ងៃទី4និងថ្ងៃទី5សីហាឆ្នាំ2014ខាងមុខនេះជាផ្ដាស់ព័ត៌មានអន្តរជាតិនិយាយអំពីប្រទេសជប៉ុននៅពេលដែលរដូវរៀបចំផ្ដល់រង្វាន់ Nobel ឈានជិតមកដល់ពិសេសរង្វាន់ Nobel សន្តិភាពក្រុមសកម្មជនសន្តិភាពជប៉ុនបាននាំគ្នាធ្វើយុទ្ធនាការទាមទារឲ្យមានការផ្ដល់រង្វាន់ Nobel សន្តិភាពសម្រាប់ឆ្នាំ2014ដល់ប្រជាជនជប៉ុនទាំងមូលការទាមទារយ៉ាងដូចនេះមកពីពួកគេយល់ថាជប៉ុនជាប្រទេសតែមួយគត់ដែលបានប្រកាន់យករដ្ឋធម្មនុញ្ញសន្តិភាពនិយមអស់ជាច្រើនឆ្នាំកន្លងមកហើយតែការទាមទារត្រូវបានធ្វើឡើងចំពេលដែលរដ្ឋាភិបាលជប៉ុនរបស់លោកនាយករដ្ឋមន្ត្រី Shinzo Abe បានប្រកាសធ្វើកំណែទម្រង់ច្បាប់រដ្ឋធម្មនុញ្ញរបស់ប្រទេសដើម្បីពង្រីកតួនាទីកងទ័ពជប៉ុននៅលើឆាកអន្តរជាតិគុយគុនធីរ៉ាជូនព័ត៌មានពិស្ដាអ្នកដែលបានផ្ដួចផ្ដើមឲ្យមានកំណត់នេះឡើងគឺជាជនជាតិជប៉ុនមានឈ្មោះ Naoko Takasu អាយុ37ឆ្នាំលោក Takasu ដែលបានប្រាប់ឲ្យដឹងថាគំនិតរបស់លោកបានកើតឡើងបន្ទាប់ពីលោកបានមើលបទយកការមួយតាមទូរទស្សន៍ស្ដីពីការផ្ដល់រង្វាន់ Nobel សន្តិភាពឲ្យសហភាពអឺរ៉ុបបទយកការនោះបានធ្វើឲ្យលោក Takasu នឹកឃើញដល់មាត្រាទី9នៃច្បាប់រដ្ឋធម្មនុញ្ញជប៉ុនអនុម័តក្នុងឆ្នាំ1947ដែលតម្រូវឲ្យជប៉ុនមិនធ្វើសង្គ្រាមទេអញ្ចឹងហើយបានជាគិតមកដល់ចុងសប្តាហ៍នេះក្រុមអ្នករៀបចំយុទ្ធនាការទាមទារឲ្យមានការផ្ដល់រង្វាន់ Nobel សន្តិភាពឲ្យប្រជាជនជប៉ុនប្រម៉ែប្រមូលបានហត្ថលេខីគាំទ្រចំនួនជាង 150,000 នាក់គឺជាចំនួនដ៏ច្រើនសម្បើមមួយដែលក្រុមសកម្មជនសន្តិភាពនិយមយល់ឃើញថាប្រជាជនជប៉ុនទាំង128លាននាក់នឹងអាចឈរឈ្មោះជាបេក្ខជនដើម្បីទទួលរង្វាន់ Nobel សន្តិភាពសម្រាប់ឆ្នាំ2014អ្វីជាការកត់សម្គាល់កាលពីដើមខែកក្កដាកន្លងទៅរដ្ឋាភិបាលជប៉ុនរបស់លោកនាយករដ្ឋមន្ត្រី Shinzo Abe ទើបបានប្រកាសឲ្យដឹងពីការសម្រេចចិត្តជាប្រវត្តិសាស្ត្រក្នុងការធ្វើកំណែទម្រង់ច្បាប់រដ្ឋធម្មនុញ្ញរបស់ប្រទេសដើម្បីអនុញ្ញាតឲ្យកងទ័ពជប៉ុនមានលទ្ធភាពក្នុងការចូលរួមប្រតិបត្តិការក្រៅប្រទេសជាមួយកម្លាំងសម្ព័ន្ធមិត្តឬមួយក៏ជួយសម្ព័ន្ធមិត្តដែលទទួលរងការវាយប្រហារតែលោក Shinzo Abe បានចេញមុខធានានៅពេលថ្មីនេះថាជប៉ុននឹងមិនចូលប្រឡូកក្នុងសង្គ្រាមដើម្បីការពារប្រទេសបរទេសណាមួយទេយ៉ាងណាក៏ដោយការសម្រេចចិត្តរបស់លោក Shinzo Abe បានបង្កឲ្យមានភាពក្តៅក្រហាយពីប្រជាជនជប៉ុនមួយភាគធំពិសេសពីប្រទេសចិនដែលជាប្រទេសជិតខាងនិងដែលកំពុងមានចំនួនដណ្ដើមទីប្រជុំកោះជាមួយជប៉ុនរីឯក្រុមសកម្មជនសន្តិភាពក៏បានប្រឆាំងនឹងការសម្រេចចិត្តរបស់រដ្ឋាភិបាលក្រុងតូក្យូដែរដោយពួកគេបានអះអាងថាគឺដោយសារតែមាត្រាទី9នៃច្បាប់រដ្ឋធម្មនុញ្ញសន្តិភាពនិយមអនុម័តក្នុងឆ្នាំ1947កាលនោះឯងដែលបានអនុញ្ញាតឲ្យជប៉ុនមិនស្គាល់សង្គ្រាមក្នុងរយៈពេលជាង69ឆ្នាំកន្លងទៅលទ្ធផលនៃការស្ទង់មតិចុងក្រោយដឹងថាមានប្រជាជនជប៉ុនជាងពាក់កណ្ដាលចង់បន្តរក្សាច្បាប់រដ្ឋធម្មនុញ្ញសន្តិភាពនិយមយ៉ាងណាក៏ដោយឈ្មោះមនុស្សឬអង្គការដែលត្រូវទទួលរង្វាន់ Nobel សន្តិភាពឆ្នាំ2014នឹងត្រូវប្រកាសឲ្យដឹងនៅខែតុលាខាងមុខកូរ៉េខាងជើងនៅថ្ងៃអាទិត្យនេះបានបាញ់មីស៊ីលរយៈចម្ងាយខ្លីចំនួន2គ្រាប់ចូលទៅក្នុងសមុទ្រដែលបង្ហាញអំពីការខឹងសម្បាររបស់ក្រុងព្យុងយ៉ាងលើសមយុទ្ធយោធារវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនៅក្នុងពេលខាងមុខនេះបើតាមសម្ដីយោធាក្រុងសេអ៊ូលកូរ៉េខាងជើងបានបាញ់គ្រាប់មីស៊ីល2គ្រាប់ចូលទៅសមុទ្រឆ្នេរភាគខាងកើតនៅម៉ោង 1:20 នាទីនិងម៉ោង 1:30 នាទីអធ្រាត្រ
កងកម្លាំងដូជើងទឹកអ៊ីស្រាអែលបានបើកប្រតិបត្តិការលើដីគោកពេញមួយយប់វាយប្រហារទៅលើភាគខាងជើងតំបន់ហ្គាហ្សាដែលនេះជាលើកដំបូងតាំងពីប្រតិបត្តិការវាយប្រហារប្រឆាំងក្រុមហាម៉ាស់បានចាប់ផ្ដើមនេះបើតាមការផ្សព្វផ្សាយរបស់វិទ្យុរដ្ឋអ៊ីស្រាអែលនៅថ្ងៃអាទិត្យនេះបើតាមវិទ្យុរដ្ឋការវាយប្រហារនេះមានគោលដៅទៅលើតំបន់បាញ់គ្រាប់រ៉ុកែតរបស់ក្រុមហាម៉ាស់ចំណែកក្រុមយោធាហាម៉ាស់បានអះអាងថាកងកម្លាំងដូអ៊ីស្រាអែលបានបាញ់តបតគ្នាទៅវិញទៅមកជាមួយនឹងក្រុមអ្នកប្រយុទ្ធប៉ាឡេស្ទីនដែលឡែកយោងតាមសារព័ត៌មានបារាំង AFP ចុះផ្សាយថ្ងៃសៅរ៍ម្សិលមិញនេះទូរទស្សន៍រដ្ឋចិន CCTV បានចោទក្រុមហ៊ុន Apple ថាផលិតផលទូរស័ព្ទ iPhone របស់ក្រុមហ៊ុន Apple គំរាមដល់សន្តិសុខប្រទេសចិនដោយសារតែ iPhone មានប្រព័ន្ធប្រាប់ពីទីកន្លែងដែលអ្នកប្រើប្រាស់ទូរស័ព្ទកំពុងស្ថិតនៅព្រំសៀនសូលីណារាយការណ៍ដោយសារតែទូរស័ព្ទ iPhone មានប្រព័ន្ធចាប់យកពីទីកន្លែងដែលអ្នកប្រើប្រាស់កំពុងស្ថិតនៅ iPhone កំពុងតែគំរាមកំហែងសន្តិសុខជាតិចិននេះជាការចោទប្រកាន់របស់ទូរទស្សន៍រដ្ឋចិន CCTV ទៅលើក្រុមហ៊ុន Apple របស់អាមេរិកកាលពីថ្ងៃសុក្រទូរទស្សន៍ចិនបានចុះផ្សាយបទយល់ការណ៍មួយដោយមានលោកស្រី Madin ប្រធានវិទ្យាស្ថានសុវត្ថិភាពសន្តិសុខអ៊ីនធឺណិតនៅសាកលវិទ្យាល័យសន្តិសុខរដ្ឋចិនជាអ្នកចេញមុខពន្យល់ពីបញ្ហានេះយោងតាមលោកស្រីម៉ាគ្រាន់តែយើងដាក់ឲ្យដំណើរការប្រព័ន្ធ Smartphone និងតាមដានមនុស្សម្នាក់ដែលកំពុងប្រើទូរស័ព្ទនោះ iPhone អាចចាប់យកបានទិន្នន័យជាច្រើនតាមរយៈប្រព័ន្ធចាប់យកទីតាំងអ្នកប្រើប្រាស់ទូរស័ព្ទគេអាចដឹងបានថាតើអ្នកប្រើប្រាស់មានមុខងារអ្វីកំពុងតែធ្វើដំណើរទៅកន្លែងណាហើយគេក៏អាចដឹងបានទៀតថាតើអ្នកប្រើប្រាស់ទូរស័ព្ទនោះធ្វើការក្នុងវិស័យនយោបាយឬក៏សេដ្ឋកិច្ចប្រព័ន្ធចាប់យកទីកន្លែងដែលអ្នកប្រើប្រាស់ iPhone រាប់លានអ្នកកំពុងស្ថិតនៅនោះអាចឲ្យគេដឹងពីកម្រិតជីវភាពរបស់ប្រជាជនឬដឹងពីសេដ្ឋកិច្ចរបស់ប្រទេសមួយបានអាចដឹងរហូតដល់ការសម្ងាត់ជាតិរបស់ប្រទេសនោះទៀតផងនេះមិនមែនជាលើកទី1ទេដែលក្រុមហ៊ុន Apple រងការវាយប្រហារពីសំណាក់សារព័ត៌មានផ្លូវការចិនកាលពីខែមីនាឆ្នាំ2013សារព័ត៌មានចិនជាច្រើនធ្លាប់បានចោទប្រកាន់ក្រុមហ៊ុន Apple ថាសេវាអតិថិជនក្រោយទិញទូរស័ព្ទប្រើប្រាស់គ្មានគុណភាពល្អសោះឡើយទោះយ៉ាងនេះក្តីអ្នកប្រើប្រាស់ iPhone មួយចំនួនបានលើកឡើងថាទូរទស្សន៍រដ្ឋចិនបានចោទថា iPhone គំរាមសន្តិសុខចិនបែបនេះគឺដើម្បីវាយប្រហារក្រុមហ៊ុន iPhone របស់អាមេរិកតែប៉ុណ្ណោះអ្នកប្រើប្រាស់ទូរស័ព្ទ iPhone ខ្លះថែមទាំងចោទទូរទស្សន៍រដ្ឋចិនថាមិនបានធ្វើដឹងឮដើម្បីសិក្សាពីគ្រោះថ្នាក់បង្កដោយទូរស័ព្ទផ្សេងៗទៀតក្រៅពី iPhone សោះឡើយប្រមុខការទូតអាមេរិកលោក John Kerry បានទៅដល់ប្រទេសអូទ្រីសនៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះដើម្បីជួយកាត់ចង្កូតនៃការចរចារវាងបណ្ដាប្រទេសមហាអំណាចនិងប្រទេសអ៊ីរ៉ង់លើសំណុំរឿងកម្មវិធីនុយក្លេអ៊ែរក្រុងតេហេរ៉ង់ការទៅដល់របស់លោកបានកើតឡើងនៅក្នុងឱកាសដែលប្រធានក្រុមចរចាលោក Abbas Araghchi បានព្រមានថាក្រុងតេហេរ៉ង់ត្រៀមខ្លួននឹងដើរចេញរួចជាស្រេចហើយប្រសិនបើការចរចាទាមទារហួសហេតុរបស់ក្រុមបច្ចឹមលោកធ្វើឲ្យកិច្ចចរចាបរាជ័យយើងបញ្ចប់ព័ត៌មានអន្តរជាតិដែលនិយាយពីលទ្ធផលបាល់ទាត់ពិភពលោកកាលពីយប់មិញក្រុមដែលមានរហស្សនាមថាមជ្ឈរាជទឹកក្រូចហូឡង់បានទទួលចំណាត់ថ្នាក់លេខ3ក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2014នេះក្រោយពីក្រុមរងជើងឯកកាលពី World Cup ឆ្នាំ2010នេះបានបំបាក់ក្រុមម្ចាស់ផ្ទះប្រេស៊ីលក្នុងលទ្ធផល3-0ក្រុមម្ចាស់ផ្ទះប្រេស៊ីលរកបានតែមួយគ្រាប់ប៉ុណ្ណោះនិងរបូតវិញអស់រហូត10គ្រាប់ក្នុងចំណោម2ប្រកួតដែលមិនគួរឲ្យជឿសម្រាប់យប់ថ្ងៃអាទិត្យនេះគឺជាការប្រកួតវគ្គផ្ដាច់ព្រាត់ដណ្ដើមជើងឯក World Cup រវាងក្រុមឥន្ទ្រីដែកអាល្លឺម៉ង់និងក្រុមអាហ្សង់ទីនការប្រកួតនឹងចាប់ផ្ដើមនៅវេលាម៉ោង 2 ទៀបភ្លឺម៉ោងនៅក្នុងប្រទេសកម្ពុជាវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាបន្តដែលក្នុងនោះរួមមាននាទីបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះនាងខ្ញុំនឹងសរុបព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗជូនលោកអ្នកស្ដាប់បន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃឯមេលើកឡើងអំពីសាលាក្រុងភ្នំពេញព្រមានបាតកោឲ្យប្រយ័ត្នចំពោះការញុះញង់និងចុងក្រោយគឺជានាទីប្រវត្តិសាស្ត្រពិភពលោកដែលនៅសប្តាហ៍នេះសេងឌីណាលើកឡើងអំពីអាមេរិកនិងអឺរ៉ុបឈរអោបដៃមើលហ៊ីតឃ្លែរបង្កើនកម្លាំងទ័ពរំលោភលើសន្ធិសញ្ញាសន្តិភាពក្រុងវ៉ាក់សៃបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះកើតឡើងនាងខ្ញុំសូមជូនសេចក្តីរាយការណ៍ដូចតទៅ
ទីហ៊ានប៉ាឡេស្ទីន5នាក់ត្រូវបានសម្លាប់ដោយយន្តហោះដ្រូនគ្មានមនុស្សបាករបស់អ៊ីស្រាអែលនៅតំបន់ហ្គាហ្សានៅព្រឹកថ្ងៃច័ន្ទកន្លងទៅនេះជាការបាញ់ប្រហារបន្ទាប់ពីការមានការបាញ់ផ្លោងគ្រាប់រ៉ុកែតរបស់ពួកប៉ាឡេស្ទីនទៅលើយន្តហោះអ៊ីស្រាអែលដែលបានទម្លាក់គ្រាប់បែកមកលើតំបន់សហគមន៍ជនជាតិជីវីកាលពីថ្ងៃអាទិត្យក្រៅពីនេះទីហ៊ានអ៊ីស្រាអែលក៏បានចាប់ជំរិតក្រុមជ្រុលនិយមជីវីនិងបានសម្លាប់ក្មេងជំទង់ប៉ាឡេស្ទីនផងដែរដើម្បីសងសឹកទៅនឹងរឿងស្លាប់យុវជនអ៊ីស្រាអែល3នាក់កាលពីពេលកន្លងទៅនៅថ្ងៃច័ន្ទកំហឹងរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនក៏កាន់តែឡើងកម្ដៅដល់កំពូលទៀតបន្ទាប់ពីមានការស្លាប់ទីហ៊ានប៉ាឡេស្ទីនទាំង5នាក់នោះនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោក Lee Bergman Avigdor បានប្រកាសកាត់ផ្តាច់សម្ព័ន្ធភាពនយោបាយជាមួយបកលីគូតរបស់នាយករដ្ឋមន្ត្រី Benjamin Netanyahu ប៉ុន្តែលោក Lee Bergman មិនចុះចេញពីរដ្ឋាភិបាលនោះទេប្រមុខការទូតអ៊ីស្រាអែលដែលមានទំនោរជាតិនិយមខ្លាំងមិនបានពេញចិត្តនឹងនាយករដ្ឋមន្ត្រី Netanyahu ក្នុងរឿងរ៉ាវអន្តរាគមន៍យោធានៅតំបន់ Gaza ដើម្បីកំទេចក្រុមហាម៉ាស់នោះទេដែលឡែកតាំងពីថ្ងៃអាទិត្យម្សិលមិញកងទ័ពអ៊ុយក្រែនបានធ្វើដំណើរទៅមុខឆ្ពោះទៅវាយយកតំបន់ Donetsk ពីកណ្ដាប់ដៃក្រុមផ្ដាច់ទឹកដីនិយមកាលពីថ្ងៃសៅរ៍កងទ័ពបានដណ្ដើមតំបន់ Slaviansk និង Kramatorsk ពីក្រុមផ្ដាច់ទឹកដីនិយមនៅភាគខាងកើតអ៊ុយក្រែនការដណ្ដើមបានទីតាំងមួយចំនួនពីក្រុមបះបោរកាន់តែធ្វើឲ្យរដ្ឋាភិបាលក្រុងគៀវចាប់អារម្មណ៍ទៅលើសកម្មភាពយោធានិងហាក់បំភ្លេចចោលដំណោះស្រាយចរចាបែបការទូតដែលអឺរ៉ុបនិងរុស្ស៊ីកំពុងទទូចចង់បាននោះចំណែកអ៊ុយក្រែននៅថ្ងៃអង្គារបានទាត់ចោលគំនាបរបស់អឺរ៉ុបដោយបានបដិសេធការចរចាជាមួយក្រុមប្រទាមគាំទ្ររុស្ស៊ីដែលកំពុងតែបង្ហូរឈាមនៅក្នុងប្រទេសដែលជាអតីតសហភាពសូវៀតមួយនេះលុះត្រាតែពួកឧទាមទាំងនោះសុកចិត្តទម្លាក់អាវុធចោលជំហរដែលគ្មានលក្ខខណ្ឌមួយនេះគឺជាការជឿជាក់លើខ្លួនឯងថ្មីមួយរបស់ក្រុងគៀវដែលពេលនេះកំពុងតែស្ថិតក្នុងគំនាបឲ្យលើកលែងទោសដល់ក្រុមឧទាម RFIកងទ័ពអ៊ីស្រាអែលបានប្រកាសបើកប្រតិបត្តិការតាមផ្លូវអាកាសជាផ្លូវការប្រឆាំងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅតំបន់ហ្គាហ្សាហើយក៏ត្រៀមវាយប្រហារតាមជើងគោកផងដែរការប្រកាសនេះធ្វើឡើងក្រោយកងទ័ពបានទម្លាក់គ្រាប់បែកលើតំបន់ហ្គាហ្សាជាការឆ្លើយតបទៅនឹងការបាញ់រ៉ុកែតពីសំណាក់ក្រុមហាម៉ាស់ទៅលើភាគខាងត្បូងអ៊ីស្រាអែលកាលពីថ្ងៃច័ន្ទជនជាតិប៉ាឡេស្ទីនម្នាក់ត្រូវបានសម្លាប់ដោយការវាយប្រហាររបស់កងទ័ពអ៊ីស្រាអែលមនុស្សជាច្រើនអ្នកទៀតរងរបួសដោយកំទេចគ្រាប់ក្នុងតំបន់ Khan Younis ប្រធានរដ្ឋអំណាចប៉ាឡេស្ទីន Mahmoud Abbas បានទាមទារអ៊ីស្រាអែលឲ្យបិទបញ្ចប់ការវាយលុកនេះជាបន្ទាន់ដែលឡែកនៅថ្ងៃអង្គារកន្លងទៅនៅក្រុង Tel Aviv មានរៀបចំសន្និសីទស្ដីពីសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដោយមានវត្តមានចូលរួមរបស់លោក Shimon Peres និងរដ្ឋមន្ត្រីជាច្រើនរូបដែលឡែកអាជ្ញាធរជប៉ុនបានប្រកាសអាសន្នពិសេសក្នុងកម្រិតអាសន្នអតិបរមាត្រៀមទប់ទល់ព្យុះសង្គ្រាឈ្មោះថា Neoguri ដែលធម្មតាត្រូវធ្វើដំណើរមកដល់ជប៉ុននៅថ្ងៃអង្គារកន្លងទៅអាជ្ញាធរបានអំពាវនាវឲ្យប្រជាជនជាងកន្លះលាននាក់ភៀសខ្លួនទៅជ្រកនៅកន្លែងសុវត្ថិភាពប៉ុន្តែប្រជាជនមិនច្រើនទេដែលបានស្ដាប់ដំបូន្មានរបស់អាជ្ញាធរក្នុងការជម្លៀសខ្លួននេះយប់ថ្ងៃអង្គារព្យុះ Neoguri បានបោកបក់ខ្លាំងទៅលើកោះ Okinawa និងកោះ Miyako នៅភាគខាងត្បូងប្រទេសមានមនុស្ស3នាក់បានរងរបួសនិងម្នាក់បានបាត់ខ្លួននៅក្នុងហេតុការណ៍ព្យុះសង្គ្រានោះសូមស្ដាប់សេចក្តីរាយការណ៍របស់ព្រំសឿនសូលេណាដែលបានចាត់ផ្សាយរួចហើយកាលពីថ្ងៃអង្គារកន្លងទៅនេះការប្រកាសអាសន្នក្នុងកម្រិតអតិបរមាបែបនេះជាការប្រកាសអាសន្នដ៏កម្រព្រោះបើយោងតាមទីភ្នាក់ងារឧតុនិយមជប៉ុនព្យុះសង្គ្រាម Neoguri អាចបង្កគ្រោះថ្នាក់ទាំងជីវិតមនុស្សទាំងផ្ទះសម្បែងក្នុងកម្រិតធ្ងន់ធ្ងរទោះយ៉ាងណាក្តីអាជ្ញាធរជប៉ុនមិនបានគិតថាព្យុះសង្គ្រាម Neoguri អាចមានអានុភាពដោយព្យុះ Haiyan ដែលបានសម្លាប់មនុស្សរាប់ពាន់នាក់នៅហ្វីលីពីនកាលពីឆ្នាំ2013នោះទេអាជ្ញាធរបានអំពាវនាវប្រជាជនឲ្យភៀសខ្លួនទៅរកកន្លែងសុវត្ថិភាពសាធារណៈពិសេសប្រជាជននៅកោះ Okinawa និងកោះ Miyako នៅចុងភាគខាងត្បូងប្រទេសព្រោះថានៅកោះទាំងពីរនេះព្យុះ Neoguri ត្រូវបោកបក់ខ្លាំងជាងគេរដ្ឋាភិបាលជប៉ុនក៏បានអំពាវនាវឲ្យគ្រប់អាជ្ញាធរក្នុងស្រុកមិនត្រូវញញើតនិងដាក់បញ្ជាឲ្យមានការជម្លៀសប្រជាជនផងដែរយោងតាមការប្រកាសចុងក្រោយរបស់ផ្នែកឧតុនិយមជប៉ុនក្នុងសប្តាហ៍នេះព្យុះសង្គ្រាម Neoguri នឹងបោកបក់វាយប្រហារស្ទើរគ្រប់កន្លែងនៅជប៉ុនពីត្បូងទៅជើងនិងពីលិចទៅកើតតាមការរំពឹងទុកកម្លាំងខ្យល់អាចបោកបក់ដល់270គីឡូម៉ែត្រក្នុង1ម៉ោងហើយរលកសមុទ្រវិញអាចឡើងកម្ពស់ដល់14ម៉ែត្រកោះ Okinawa បានរងភ្លៀងធ្លាក់ជោគជាំរួចមកហើយសាលារៀនត្រូវបានបិទទ្វារហើយផ្ទះសម្បែងច្រើនសន្ធឹកសន្ធាប់បានរងការកាត់ផ្តាច់ចរន្តអគ្គិសនីនៅថ្ងៃអង្គារនេះអាជ្ញាធរបានលុបចោលគ្រប់ជើងហោះហើរយន្តហោះដែលត្រូវធ្វើដំណើរទៅមកនៅកោះ Okinawa ព្រមទាំងលុបចោលចរាចរណ៍នាវាឆ្លងកោះផ្សេងៗទៀតផងដែរលោកអ្នកនាងកញ្ញានេះគឺជាការសង្ខេបព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗប្រចាំសប្តាហ៍ឡើងវិញ RFI
នាយករដ្ឋមន្ត្រីជប៉ុនចេញដំណើរទៅពង្រឹងសម្ព័ន្ធភាពយោធាជាមួយអូស្ត្រាលីនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេបានផ្ដើមទស្សនកិច្ចចាប់ពីថ្ងៃច័ន្ទទី7ដល់ថ្ងៃប្រហ័សទី10កក្កដានៅក្នុងប្រទេសអូស្ត្រាលីចំណងយោធានិងសេដ្ឋកិច្ចរវាងប្រទេសទាំងពីរជាប្រធានបទសំខាន់នៅក្នុងទស្សនកិច្ចរបស់ប្រមុខដឹកនាំជប៉ុននៅអូស្ត្រាលីរីឯលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់លោកស្រី Angela Merkel បានអញ្ជើញទៅដល់ប្រទេសចិនហើយកាលពីថ្ងៃអាទិត្យដោយរួមដំណើរដោយប្រធានសហគ្រាសអាល្លឺម៉ង់ធំៗជាច្រើនអ្នកដំណើរទស្សនកិច្ចនោះគឺធ្វើឡើងក្នុងគោលបំណងចម្បងពិភាក្សាអំពីទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសមហាអំណាចសេដ្ឋកិច្ចទាំងពីរទោះជាយ៉ាងណាអាល្លឺម៉ង់នឹងប្រហែលជាឆ្លៀតបង្ហាញជំហររបស់ខ្លួនទាក់ទងទៅនឹងស្ថានភាពគោរពសិទ្ធិមនុស្សនៅចិនចំណែកនៅថ្ងៃពុធទី9កក្កដានិងថ្ងៃប្រហ័សទី10កក្កដាក្រុងប៉េកាំងបើកកិច្ចប្រជុំសេដ្ឋកិច្ចនិងយុទ្ធសាស្ត្រកម្ពុជាប្រចាំឆ្នាំលើកទី6រវាងចិននិងអាមេរិកដែលមានវត្តមានចូលរួមរបស់ប្រមុខការទូតអាមេរិកលោក John Kerry និងប្រធានាធិបតីចិនលោក Xi Jinping ក្នុងជំនួបប្រជុំនេះលោក Xi Jinping និងលោក John Kerry សុទ្ធតែបានបង្ហាញបំណងបន្ធូរបន្ថយភាពតានតឹងរវាងប្រទេសទាំងពីរភាពតានតឹងដែលគេដឹងច្បាស់ថាជាប់ពាក់ព័ន្ធនឹងចំនួនបូរណភាពសមុទ្រចិននិងការដែលតុលាការអាមេរិកដាក់ពិរុទ្ធមន្ត្រីយោធាចិន5រូបពីបទលួចស៊ើបការប្រព័ន្ធព័ត៌មានវិទ្យាអាមេរិកនៅក្នុងចំនួនសេដ្ឋកិច្ចនេះចិននិងអាមេរិកក៏ត្រូវជជែកពីនុយក្លេអ៊ែរកូរ៉េខាងជើងនិងរូបិយប័ណ្ណយួនចិនផងដែរដែលឡែកកងទ័ពអ៊ីស្រាអែលបានបង្កើនការវាយប្រហារតាមផ្លូវអាកាសទៅលើទីតាំងរបស់ពួកហាម៉ាស់នៅថ្ងៃពុធទី9កក្កដាដែលជាថ្ងៃទី2នៃប្រតិបត្តិការយោធាអ៊ីស្រាអែលទៅលើតំបន់ហ្គាហ្សាក្រុមប្រដាប់អាវុធហាម៉ាស់វិញក៏បានបង្កើនការវាយប្រហារដោយគ្រាប់រ៉ុកែតទៅលើអ៊ីស្រាអែលផងដែរដោយបានប្រើរ៉ុកែតរយៈចម្ងាយឆ្ងាយបាញ់សម្ដៅទៅកាន់ទីក្រុងធំៗមួយចំនួនក្នុងនោះក៏រួមមានក្រុងយេរូសាឡឹមនិងទីក្រុងតេលអាវីវផងដែរសូមស្ដាប់សេចក្តីរាយការណ៍របស់សេងឌីណាដែលបានចាត់ផ្សាយរួចហើយកាលពីថ្ងៃពុធកន្លងទៅនេះបើយកតាមមន្ត្រីយោធាអ៊ីស្រាអែលកាលពីយប់ថ្ងៃអង្គារឈានចូលថ្ងៃពុធនេះកងទ័ពអាកាសអ៊ីស្រាអែលបានធ្វើការវាយប្រហារទៅលើទីតាំងហាម៉ាស់ចំនួន160កន្លែងនៅក្នុងទឹកដីហ្គាហ្សាហើយនៅព្រឹកថ្ងៃពុធនេះក្រុមហាម៉ាស់បានធ្វើការតបតមកវិញដោយបានប្រើរ៉ុកែតរយៈចម្ងាយឆ្ងាយបាញ់ផ្លោងសម្ដៅទៅលើទីក្រុងធំៗមួយចំនួនដូចជាទីក្រុងតេលអាវីវក្រុងយេរូសាឡឹមនិងក្រុងហៃហ្វាដែលស្ថិតនៅប៉ែកខាងជើងអ៊ីស្រាអែលចម្ងាយប្រមាណពី65គីឡូម៉ែត្រទៅ165គីឡូម៉ែត្រពីទឹកដីហ្គាហ្សាក៏ប៉ុន្តែគេមិនឃើញមានសេចក្តីរាយការណ៍ពីចំនួនអ្នកស្លាប់ឬរបួសដោយរ៉ុកែតនេះទេបើយោងតាមមន្ត្រីយោធាអ៊ីស្រាអែលរ៉ុកែតមួយចំនួនធំដែលពួកហាម៉ាស់បាញ់ផ្លោងទៅលើក្រុងធំៗអស់ទាំងនេះត្រូវបានប្រព័ន្ធខែលការពារមីស៊ីលអ៊ីស្រាអែលស្ទាក់បាញ់ទន្ទេចចោលនៅលើអាកាសចំណែករ៉ុកែតខ្លះទៀតត្រូវធ្លាក់នៅចំកន្លែងដែលមិនមានមនុស្សនៅខាងប៉ាឡេស្ទីនវិញប្រតិបត្តិការយោធាអ៊ីស្រាអែលចំនួន2ថ្ងៃកន្លងទៅនេះបានបណ្ដាលឲ្យមនុស្សយ៉ាងតិច28នាក់ត្រូវបាត់បង់ជីវិតក្នុងនោះ18នាក់ជាជនស៊ីវិលដោយរួមមានទាំងកូនក្មេងចំនួន5នាក់ផងមនុស្សប្រមាណជាង100នាក់ផ្សេងទៀតត្រូវរងរបួសគូបញ្ជាក់ថាការបាញ់ផ្លោងរ៉ុកែតនិងការវាយប្រហារតាមផ្លូវអាកាសតបតគ្នាទៅវិញទៅមករវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់តែងតែកើតមានជារឿយៗក៏ប៉ុន្តែចំនួននៅក្នុងពេលនេះកំពុងតែធ្លាក់ចូលទៅក្នុងសភាពធ្ងន់ធ្ងរបំផុតមិនធ្លាប់មានចាប់តាំងពីខែវិច្ឆិកាឆ្នាំ2012មកនៅពេលនេះអ៊ីស្រាអែលបានកេណ្ឌទាហានបំរុងរាប់ម៉ឺននាក់ព្រមទាំងចល័តរថក្រោះជាច្រើនគ្រឿងទៅកាន់ព្រំដែនហ្គាហ្សាហើយមន្ត្រីយោធាអ៊ីស្រាអែលបានបង្ហាញឲ្យដឹងថាស្ថានភាពបច្ចុប្បន្ននេះអាចនឹងជំរុញឲ្យអ៊ីស្រាអែលត្រូវបើកប្រតិបត្តិការជើងគោកទៅលើទឹកដីហ្គាហ្សាប្រតិបត្តិការជើងគោកដែលអាចនឹងបង្កឲ្យមានការខូចខាតធ្ងន់ធ្ងរដោយដែលគេបានមើលឃើញស្រាប់កាលពីឆ្នាំ2008ដែលនៅពេលនោះប្រតិបត្តិការទ័ពជើងគោកអ៊ីស្រាអែលនៅហ្គាហ្សាបានសម្លាប់មនុស្សរហូតដល់ទៅជាង 1000 នាក់ចំណែកសហភាពអឺរ៉ុបបានថ្កោលទោសចំពោះការបាញ់គ្រាប់រ៉ុកែតពីតំបន់ហ្គាហ្សាចូលទៅអ៊ីស្រាអែលនេះហើយបានអំពាវនាវឲ្យមានបទជប់បាញ់ជាបន្ទាន់មួយខណៈដែលស្ថានភាពចំនួនកាន់តែធ្ងន់ធ្ងរឡើងនៅពេលនេះចំណែកសហរដ្ឋអាមេរិកក៏ថ្កោលទោសដែរចំពោះការបាញ់គ្រាប់រ៉ុកែតដោយក្រុមហាម៉ាស់ចូលទៅកាន់អ៊ីស្រាអែលហើយបាននិយាយថាខ្លួនព្រួយបារម្ភអំពីជនស៊ីវិលនៅក្នុងដែនដីទាំងសងខាងលោកអ្នកនាងកញ្ញានេះគឺជាការសង្ខេបព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗប្រចាំសប្តាហ៍ឡើងវិញ RFI នាយករដ្ឋមន្ត្រីអូស្ត្រាលីលោកតូនីអាបតនៅថ្ងៃប្រហ័សទី10កក្កដាបាននិយាយថាទំនាក់ទំនងរវាងអូស្ត្រាលីជាមួយនឹងតូក្យូនឹងមិនធ្វើឲ្យប៉ះពាល់ដល់ប្រទេសចិននោះទេបន្ទាប់ពីដំណើរទស្សនកិច្ចប្រកបដោយភាពជោគជ័យរបស់នាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេនៅអូស្ត្រាលីអំឡុងពេលនៃដំណើរទស្សនកិច្ចរបស់លោកអាបេ
លោកក៏បានខ្លាចជាមេដឹកនាំជប៉ុនដំបូងបង្អស់ដែលបានអំពាវនាវឲ្យសហភាពអូស្ត្រាលីចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនិងកិច្ចព្រមព្រៀងសន្តិសុខដោយរួមមានទាំងការចែករំលែកបច្ចេកវិទ្យាការពារដល់អូស្ត្រាលីទៀតផងសូមបញ្ជាក់ថាប្រទេសចិនគឺជាប្រទេសដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់អូស្ត្រាលីហើយចិននិងជប៉ុនបច្ចុប្បន្ននេះកំពុងតែមានចំនួននឹងគ្នាជុំវិញបញ្ហាដែនកោះមួយចំនួនមកដល់ថ្ងៃប្រហ័សទី10កក្កដាព្យុះកំណាច Neogori ដែលបោកបក់នៅប្រទេសជប៉ុនបានសម្លាប់មនុស្ស7នាក់ហើយក្រៅពីមានមនុស្សស្លាប់ព្យុះនេះក៏បានបង្កឲ្យមានការខូចខាតជាច្រើនផងដែរប្រជាជនជប៉ុនជាច្រើនត្រូវបង្ខំចិត្តចាកចេញពីលំនៅឋានពួកគេទៅរកទីទួលសុវត្ថិភាពដោយសារតែផ្ទះពួកគេត្រូវបានបោកបក់បាត់កណ្ដាលដីភក់ព្យុះ Neogori នេះក៏បានធ្វើឲ្យមានការបាក់ដីទឹកជំនន់និងបំផ្លាញហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតផងដែរតាមភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយមានផ្ទះច្រើនជាង500ខ្នងនៅក្នុងខេត្តមួយចំនួនកំពុងតែប្រឈមនឹងទឹកជំនន់ដោយសារមានភ្លៀងធ្លាក់ខ្លាំងក្នុងនោះក៏មានប្រជាជនចំនួន49,000គ្រួសារត្រូវបានជម្លៀសទៅទីទួលសុវត្ថិភាពដែលឡែកការវាយប្រហារតាមផ្លូវអាកាសនិងការបាញ់ផ្លោងគ្រាប់រ៉ុតកែតតបតគ្នារវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅតែបន្តធ្វើឲ្យមានសន្ទុះកាន់តែខ្លាំងនៅថ្ងៃប្រហ័សទី10កក្កដាក្រុមប្រឹក្សាសន្តិសុខវិញក៏នឹងត្រូវបើកកិច្ចប្រជុំជាបន្ទាន់មួយដើម្បីជជែកពីបញ្ហានេះលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានលើកឡើងថាចំនួននៅដើមបូព៌ាកំពុងតែវិវត្តទៅរកស្ថានភាពមួយដែលគ្រប់គ្រងលែងបានដោយសារតែការផ្ទុះអាវុធនេះចេះតែបន្តពីមួយថ្ងៃទៅមួយថ្ងៃហើយបានសម្លាប់មនុស្សអស់យ៉ាងច្រើននិងបានធ្វើឲ្យប្រជាជនរាប់ពាន់នាក់ចាកចេញពីផ្ទះសម្បែងរបស់ពួកគេជាមួយគ្នានេះដែរអេស៊ីបក៏បានបើកទ្វាររ៉ាហ្វាដែលជាច្រកព្រំដែនឆ្លងកាត់ទៅកាន់តំបន់ហ្គាហ្សានៅថ្ងៃប្រហ័សដើម្បីទទួលយកជនរងគ្រោះប៉ាឡេស្ទីនដោយសារអ៊ីស្រាអែលបានបើកការវាយប្រហារតាមផ្លូវអាកាសដែលឡែកលោកប្រធានាធិបតីរុស្ស៊ីពូទីនផ្ដើមទស្សនកិច្ចនៅអាមេរិកឡាទីនក្នុងក្របខ័ណ្ឌទស្សនកិច្ចនេះដែលនឹងពញាទៅ6ថ្ងៃលោកពូទីននឹងជួបពិភាក្សាជាមួយថ្នាក់ដឹកនាំប្រទេសគុយបាអាហ្សង់ទីនប្រេស៊ីលដើម្បីចងសម្ព័ន្ធភាពជាមួយពួកគេសម្រាប់ជាប្រយោជន៍ដល់ក្រុងមូស្គូខណៈដែលរុស្ស៊ីកំពុងប្រឈមមុខពេញបន្ទុកទល់នឹងបច្ចិមលោកដោយមកពីព្រឹត្តិការណ៍នៅអ៊ុយក្រែនសូមស្ដាប់សេចក្តីរាយការណ៍របស់កែឆាយាដែលបានចាក់ផ្សាយរួចហើយកាលពីថ្ងៃសុក្រកន្លងទៅនេះតាមវិមានក្រមឡាំងប្រកាសឲ្យដឹងនៅក្រុងឡាហាវ៉ានលោកពូទីននឹងជួបជាមួយលោក Fidel Castro ដែលជាបិតានៃបដិវត្តន៍គុយបាពិភាក្សាអំពីបច្ចុប្បន្នកាលនិងអនាគតកាលនៃសន្តិភាពក្នុងលោកហើយជាមួយលោក Raúl Castro ដែលស្នងអំណាចពីបងប្រុសគាត់នោះលោកពូទីននឹងពិភាក្សាអំពីសហប្រតិបត្តិការវិស័យធម្មពលដឹកជញ្ជូនអាកាសចរស៊ីវិលពូនិយាយថាមុននឹងចេញដំណើរទៅលោកពូទីនបានចុះហត្ថលេខាលើច្បាប់អនុម័តដោយសភាទាំងពីរថ្នាក់ស្ដីអំពីការលុបអស់ 90% នៃបំណុលក្នុងទំហំ $35,000 លានដែលគុយបាជំពាក់រុស្ស៊ីតាំងពីជំនាន់សហភាពសូវៀតមកជាលទ្ធផលទស្សនកិច្ចក្រុងម៉ូស្គូនិងក្រុងឡាហាវ៉ានអាចនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងបើកផ្លូវឲ្យក្រុមហ៊ុនយក្សរុស្ស៊ីខាងប្រេងកាតរ៉ូសញ៉ាចូលទៅឈរជើងនៅគុយបាបន្ទាប់មកថ្ងៃសៅរ៍ស្អែកនៅក្រុង Buenos Aires ការជួបចរចារបស់លោកពូទីនជាមួយលោកស្រីប្រធានាធិបតីអាហ្វ្រង់ទីន Cristina Kirchner គឺនឹងប៉ះលើផ្នែកពាណិជ្ជកម្មនិងធម្មពលលោកពូទីនក៏នឹងអន្តងពួកថៃកែអាហ្វ្រង់ទីនឲ្យធ្វើវិនិយោគមកក្នុងប្រទេសរុស្ស៊ីដែលនាពេលចុងក្រោយមកពីវិបត្តិនៅអ៊ុយក្រែនរងនៅលំហូរដើមទុនយ៉ាងច្រើនចេញទៅក្រៅទៅដំណាក់ចុងក្រោយនៃទស្សនកិច្ចប្រធានាធិបតីរុស្ស៊ីគឺនឹងពន្យាទៅ4ថ្ងៃឯនោះនៅប្រទេសប្រេស៊ីលជាទីដែលគាត់នឹងចូលរួមក្នុងជំនួបកំពូលនៃក្រុម5ប្រទេសមានសេដ្ឋកិច្ចកំពុងអភិវឌ្ឍដោយចង្វាក់ខ្ពស់ហើយរស់នៅដោយបណ្ដាជនដល់ទៅ 43% នៃបណ្ដាជនលើផែនដីហៅកាត់ថា BRICS គឺប្រេស៊ីលរុស្ស៊ីឥណ្ឌាចិនអាហ្វ្រិកខាងត្បូងជំនួបនេះត្រូវចេញឯកសារដើម្បីបង្កើតធនាគារអភិវឌ្ឍរួមដែលក្នុង7ឆ្នាំទៅមុខនឹងមានទឹកប្រាក់$10,000 លានដល់ប្រទេសនីមួយៗរួមមានភាគទានស្មើគ្នាគឺ$2,000 លានក្នុងពិធីបិទបញ្ចប់ការប្រកួតជើងឯកពិភពលោកនៃកីឡាបាល់ទាត់នៅក្រុង Rio de Janeiro លោកស្រី Dilma Rousseff ប្រធានាធិបតីប្រេស៊ីលជាប្រទេសម្ចាស់ផ្ទះនៃ World Cup 2014និងស្ទេនាទីទទួលខុសត្រូវទាំងអមាលម៉ានខាងចាត់ចែង World Cup 2018ជូនលោកពូទីនប្រធានាធិបតីរុស្ស៊ីជាប្រទេសម្ចាស់ផ្ទះទទួលការប្រកួតកីឡានេះក្នុង4ឆ្នាំទៀតពីខ្ញុំកែឆាយា Moscow RFE ចង់ស្គាល់បញ្ហារបស់ពិភពលោកឲ្យកាន់តែច្បាស់ស្ដាប់វិទ្យុបារាំង RFE
កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេមន្ទីរព្យាបាលថ្មីបច្ចឹមជាមន្ទីរព្យាបាលថ្មីឈានមុខគេនៅកម្ពុជាដៃថែបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំរូម៉ានីឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកនិងមេកុងម៉ាឃីតជាទីភ្នាក់ងារសម្រួលក្នុងការទិញទំនិញគ្រប់ប្រភេទពីទីផ្សារអន្តរជាតិដំបូងគេបង្អស់នៅកម្ពុជាលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសហគមន៍ខ្មែរកម្ពុជាក្រោមនិងសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដែលគ្រោងដឹកនាំបាតកម្មមុខស្ថានទូតវៀតណាមនៅថ្ងៃទី21ខែកក្កដាបានជួបប្រជុំគ្នាម្សិលមិញដើម្បីជជែកអំពីគម្រោងនោះដែលក្តីសង្ឃឹមមេដឹកនាំបាតកោជូនដំណឹងទៅសាលាក្រុងភ្នំពេញនៅថ្ងៃច័ន្ទស្អែកខណៈដែលអាជ្ញាធររៀងស្ទាក់ស្ទើរក្នុងការសម្រួលតាមសំណើការប៉ុនប៉ងលើកទី2នេះគឺដើម្បីឲ្យមន្ត្រីរដ្ឋាភិបាលវៀតណាមទទួលស្គាល់ប្រវត្តិសាស្ត្រនៃទឹកដីកម្ពុជាក្រោមបើទោះបីជាបាតកោត្រូវបានបង្ក្រាបម្ដងហើយនៅសប្តាហ៍មុនចំពោះមន្ត្រីសិទ្ធិមនុស្សវាជាការបំបិទសិទ្ធិសេរីភាពបញ្ចេញមតិបើសាលាក្រុងភ្នំពេញបដិសេធសំណើនោះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អែមមៀកលោកម៉ៅពិសេសប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាគម្រោងរបស់យើងគឺយើងនឹងជួបជុំគ្នាហើយនឹងហែកញាតដាក់តាមស្ថានទូតមហាអំណាចឥណ្ឌាហើយក្នុងនោះក៏រួមមានទាំងស្ថានទូតវៀតណាមផងដែរហើយគោលបំណងគឺដោយការលើកមុនដែរគឺដើម្បីទាមទារឲ្យមន្ត្រីនាំពាក្យស្ថានទូតវៀតណាមនៅភ្នំពេញនៅកម្ពុជាឲ្យទទួលស្គាល់ការពិតនៃប្រវត្តិសាស្ត្របាទលោកថាច់សេដ្ឋាប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមបញ្ជាក់បន្ថែមយើងគ្មានអ្វីក្រៅពីដង្ហែញ៉ាត់ទៅស្ថានទូតបារាំងប្រទេសបារាំងលោកមានហាក់ធ្វើច្បាប់កាត់ទឹកដីកម្ពុជាក្រោមទៅឲ្យយូរហើយទីនេះយួនថាបារាំងអត់កាត់ទេអានេះវាទៅប្រកាសទៅវិញអញ្ចឹងយើងនឹងដាក់ញ៉ាត់ទៅទូតបារាំងទៅទូតអង់គ្លេសទៅទូតអាមេរិកទៅសហគមន៍អឺរ៉ុបទៅប្រទេសរុស្ស៊ីទៅទូតចិននិងវៀតណាមចាហើយដល់មហាអំណាចទាំង5របស់អង្គការសហជាតិគោលបំណងទី1ដូចប្រទេសបារាំងសូមឲ្យលោកបញ្ជាក់ឲ្យបានច្បាស់លាស់ពីរឿងច្បាប់ហ្នឹងហើយដើមចំដើមហេតុតើទឹកដីកម្ពុជាក្រោមរបស់នរណាពេលដែលគាត់យកទឹកដីនឹងយកទៅផ្ទាល់ឲ្យយូរនោះហើយដូចជាប្រទេសអង់គ្លេសប្រទេសអាមេរិករុស្ស៊ីក៏ដោយជាមហាអំណាចឲ្យដឹងយើងដាក់ញ៉ាត់នឹងជូនទៅគាត់ដែរគឺដើម្បីឲ្យដឹងថានោះជាទឹកដីរបស់ខ្មែរកម្ពុជាក្រោមតាំងពីដើមមកតែហើយដែលយកទូត្រារបៀបមិនហ្នឹងយើងរៀបរាប់ហើយនឹងជូនឲ្យគាត់ជាហើយនឹងជួយផ្ដល់យុត្តិធម៌ឲ្យយើងក្នុងការទទួលស្គាល់ថានោះជាទឹកដីរបស់ខ្មែរតាំងពីដើមមកជាអតីតកាលលោកខួងស្រេងអភិបាលរងសាលារាជធានីភ្នំពេញកាលណាធ្វើបាតកម្មអភិបាលត្រឡប់វាខំច្បាប់បាតកម្មក្នុងប្រទេសកម្ពុជាព្រោះក្នុងប្រទេសយើងមានច្បាប់មួយគេហៅថាច្បាប់ការធ្វើកោតកម្មបាតកម្មដោយសន្តិវិធីអង្សាច្បាប់ហ្នឹងគឺមុននឹងធ្វើអីគេត្រូវដាក់ពាក្យមកអាជ្ញាធរឲ្យបានមុន2ថ្ងៃគឺមានការអនុញ្ញាតពីអាជ្ញាធរឆ្លងជួបដាក់ពាក្យសញ្ញាមកអាជ្ញាធរអាជ្ញាធរគឺហៅមកប្រជុំដើម្បីធ្វើការងារប៉ុន្តែមិនទាន់បានដាក់ពាក្យនៅឡើយទេដោយសារជាប់បរិយាពិធីដង្ហែព្រះអធិរបស់ព្រះបរមរតនកោដ្ឋហើយជាថ្ងៃច័ន្ទលោកខ្ញុំប្រជុំជាមួយយុវជនខាងទីច្រើនក្រុមទាំងអស់ហ្នឹងមកថ្ងៃច័ន្ទមិនបានដាក់ពាក្យទៅបាទក្នុងករណីនៅបច្ចុប្បន្ននេះយើងមិនអាចឲ្យធ្វើបាតកម្មនៅទីសាធារណៈបានទេដោយសារទី1ឃើញច្រើនហើយនៅក្នុងរាជធានីភ្នំពេញយើងមនុស្សច្រើនណាស់សប្តាហ៍នេះមនុស្សចេញចូលជាង3លាននាក់ហើយក្នុងមួយថ្ងៃបាទអញ្ចឹងវាប៉ះពាល់ដល់សិទ្ធិអ្នកដទៃតែយើងអត់អាចនិយាយអញ្ចឹងយើងមិនអាចនិយាយថាអញ្ចឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាត់សិទ្ធិសេរីភាពឬក៏និយាយថាអ្នកឯងរដ្ឋាភិបាលអត់គិតពីខ្មែរកម្ពុជាក្រមអត់គិតពីការបាត់បង់ទឹកដីមិនអញ្ចឹងទេយើងគិតតែគិតតាមផ្លូវច្បាប់គេថាក្រមសហគមន៍អ្នកខ្មែរកម្ពុជាក្រមតវ៉ាតែយើងយកញ៉ាត់យកអីទៅណាគឺធ្វើការផ្សព្វផ្សាយតាមទូរទស្សន៍តាំងមកសម្ដែងមតិពេញថ្នល់បាត់ផ្លូវវាប៉ះពាល់ដល់សិទ្ធិអញ្ចឹងខ្ញុំអនុគ្រោះទេចំណុចនេះនោះទី1ទី2ទៀតអាចញុះញង់ទៅដល់ប្រទេសជិតខាងនេះបញ្ហាសំខាន់វាជាបញ្ហាដែលនៅក្នុងរដ្ឋធម្មនុញ្ញខ្មែរការញុះញង់ការបង្កទីតាំងណាមួយដើម្បីធ្វើនយោបាយធ្វើឲ្យប៉ះពាល់ដល់ប្រទេសជិតខាងគឺហាមដាច់ខាតទៅដល់បាទសម្រាប់ប្រកាសជាប្រកាសឲ្យជួបជុំនេះគាត់អាងអីហ្នឹងប៉ុន្តែមេដឹកនាំបាតកម្មនៅតែមានសង្ឃឹមលោកម៉ៅពិសេសចំពោះសហព័ន្ធ
និស្សិតបញ្ញវន្តក៏ដូចជួនខ្ញុំផ្ទាល់ដែលជាប្រជាពលរដ្ឋយើងធ្វើអីទៅតាមនីតិវិធីច្បាប់ហើយចឹងទេខ្ញុំគិតថាសាលារដ្ឋាភិបាលភ្នំពេញក៏ដូចជារដ្ឋាភិបាលក៏គាត់តែងតែនិយាយថាគាត់គោរពច្បាប់អញ្ចឹងខ្ញុំគិតថាវាមិនមានបញ្ហាអីទេពាក់ព័ន្ធទៅការដែលយើងចង់ជួបជុំគ្នាសម្ដែងមតិលោកថាច់សេដ្ឋាខ្ញុំដូចជាមានទស្សនវិជ្ជានិយមដែរព្រោះថាអ្វីដែលយើងគិតធ្វើគឺដើម្បីការពារប្រវត្តិសាស្ត្រខ្មែរដូច្នេះខាងរដ្ឋាភិបាលគាត់នឹងយល់ថាអ្វីដែលយើងធ្វើមិនមែនជាប្រឆាំងនឹងប្រទេសវៀតណាមឬបង្កឲ្យមានភាពឬឲ្យពុយសាសឬធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរទេគឺយើងគ្រាន់តែសូមឲ្យរដ្ឋាភិបាលវៀតណាមទទួលស្គាល់ប្រវត្តិសាស្ត្រពិតរបស់ខ្មែរតែប៉ុណ្ណោះទេដូច្នេះមានអ្វីដែលយើងឃើញថាជាឧបសគ្គដល់ខាងរដ្ឋាភិបាលយើងឬប្រទេសយើងទេអញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលក៏ជាខ្មែរដែរគាត់នឹងការពារយើងគាត់នឹងផ្ដល់កិច្ចការពារស្របទៅតាមច្បាប់ដែលមាននៅប្រទេសកម្ពុជាព្រោះយើងជាពលរដ្ឋខ្មែរខ្ញុំគិតថារដ្ឋាភិបាលលោកនឹងមិនមានការតាំងតែងទេតាមខ្ញុំគិតទេហ្នឹងណាលោកខួងស្រេងជាមួយគាត់មិនតិចដងទេជាមួយអាដាមលោកថាជាថាខ្ញុំគិតថាការតវ៉ារឿងបញ្ហាកម្ពុជាក្រោមការតវ៉ាអីសពបែបយ៉ាងគឺរាជរដ្ឋាភិបាលដូចជាសាលារដ្ឋាភិបាលភ្នំពេញគ្មានមិនបិទសិទ្ធិទេក៏ប៉ុន្តែត្រូវគោរពសិទ្ធិអ្នកដទៃគោរពសិទ្ធិទី1គឺសន្តិសុខស្ថានទូតដែលសប្តាហ៍នេះគ្រប់ស្ថានទូតទាំងអស់ក្នុងរាជាណាចក្រកម្ពុជាកំពុងតែនឹងបានយកចិត្តទុកដាក់ការពារសុវត្ថិភាពនិងសន្តិសុខព្រោះនៅក្នុងពិភពលោកបច្ចុប្បន្នកំពុងប្រឈមមុខនឹងភាពរកម្មអញ្ចឹងយើងយកចិត្តទុកដាក់ណាស់ស្ថានទូតទាំងអស់ហើយវាជាចំណងការទូតរវាងប្រទេសទាំងនោះជាមួយនឹងប្រទេសយើងដែលយើងមិនអាចកាត់ផ្ដាច់នៅចំណុចនេះបាននេះជាកត្តាសំខាន់សម្រាប់ការដឹកនាំជាតិបើកាលណាប៉ះពាល់ទៅគេវាជារឿងមួយផ្សេងឃើញពេលប៉ះពាល់ទៅស្ថានទូតថៃកន្លងមកតែយើងមានផលលំបាកយ៉ាងណាខ្លះក្នុងការដោះស្រាយបញ្ហាការទូតនេះយើងគិតតែជ្រុងការទូតចោះនឹងនៅសន្តិសុខតទៅទៀតសពបែបយ៉ាងគាត់ដល់ខ្មែរផ្ទាល់តែម្ដងគឺរដ្ឋសាធារណៈសមត្ថកិច្ចប៉ុណ្ណឹងការពារសម្រាប់ធ្លាប់មិនបានទេកើតខ្លួនឯងដឹកនាំប្រទេសក្នុងការពារបដកឲ្យដើរមានរបៀបរៀបរយដែលយើងខ្ញុំចង់សហការជាមួយគ្នាធ្វើទៅនឹងបានដឹកនាំប្រទេសស្អីសមត្ថកិច្ចរបស់យើងខ្ញុំនិយាយថាបើមានសុឆន្ទៈសហការជាមួយគ្នាដើម្បីបញ្ជាកុំឲ្យស្ទះចរាចរណ៍ផងយើងឃើញគោរពលោកថាច់សេដ្ឋារៀងភ្ញាក់ប៉ុន្តែលោកសម្រួលសម្លេងបន្តិចវិញរាល់អ្វីដែលខ្ញុំដាក់សំណើទៅអាជ្ញាធរក្រុងភ្នំពេញតែងតែបានជជែកតជាមួយលោកខុនសេងដើម្បីរៀបចំពិធីរបស់ឯក្រោមហ្នឹងហើយពួកខ្ញុំតែតែងតែធ្វើតាមអាការណែនាំរបស់សាលាក្រុងហើយមិនដែលបង្កឲ្យមានបញ្ហាអីប្រតិបត្តិតាំងពីដើមមកអញ្ចឹងខ្ញុំថាទៅនេះក៏យល់ដែរអ្វីដែលខ្ញុំចូលរួមក្នុងការដឹកនាំនេះខ្ញុំក៏ធានាថាមិនឲ្យមានបញ្ហានេះកើតឡើងតែហើយសូមឲ្យអាជ្ញាធរសហការដោយធ្លាប់សហការជាមួយអង្គការសមាគមខ្មែរកម្ពុជាក្រមតាំងពីដើមមកអញ្ចឹងឥឡូវយើងនឹងការពារសុវត្ថិភាពសម្រាប់ផ្នែកសន្តិសុខសាធារណៈបានហើយការពារសន្តិសុខជូនស្ថានទូតវៀតណាមបានទៀតដោយមិនមានបញ្ហាតែបើសិនណាគាត់រៀបរៀងនោះវាជាចេតនាមួយជាផ្ទុយទៅអ្វីដែលយើងធ្លាប់ធ្វើកន្លងមកជាមួយគ្នាសុខសន្តិភាពស្រួលបួលមានសេចក្តីសុខទាំងអស់គ្នាដែលមានអរមោះឲ្យទាំងអស់ហើយដែលជាយើងយកឡើងផ្សេងលោកនីចរិយាប្រធានផ្នែកស៊ើបអង្កេតសិទ្ធិមនុស្សសមាគមអាត6ដែលបានថ្កោលទោសអាជ្ញាធរក្រុងភ្នំពេញចំពោះការបង្ក្រាបបាតុកម្មនៅមុខស្ថានទូតវៀតណាមកាលពីថ្ងៃទី8ខែកក្កដាហេតុផលដែលថាខ្លាចធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខសាធារណៈអាចជាហេតុផលមួយដែរក៏ប៉ុន្តែបងហេតុផលថាធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសាធារណៈអានឹងមិនមែនជាហេតុផលសម្រាប់យកមកបំបត្តិសិទ្ធិសេរីភាពទេឥឡូវយើងឧទាហរណ៍ដូចជាថ្ងៃមុនគណៈបព្វជិជនគ្រាន់តែធ្វើពិធីរបស់ខ្លួននៅក្នុងស្នាក់ការផងយើងបាត់តាមពីគោលស្ពានព្រះមនីវង្សទៅអានឹងមិនមែនជារឿងដែលធ្វើឲ្យប៉ះពាល់សម្រាប់សាធារណៈឬយ៉ាងម៉េចអញ្ចឹងគ្រាន់តែការធ្វើបាតកម្មយកញត្តិទៅឲ្យស្ថានទូតប្រសិនបើយើងខ្លាចអង្គការដែលធ្វើប៉ះពាល់សុវត្ថិភាពស្ថានទូតយើងអាចដាក់កម្លាំងការពារដែរមិនប៉ុន្តែមិនមែនដាក់កម្លាំងសម្រាប់ដើរវាយគេវាយឯងនៅពេលដែលគ្មានអំពើហិង្សាទេគឺមានកម្លាំងការពារស្កាត់អំពើហិង្សានៅក្បែរស្ថានទូតអានោះមកវាជាកិច្ចក្រមក្នុងគោលការណ៍ច្បាប់ប៉ុន្តែបើសិនជាក្នុងការហាមឃាត់មិនឲ្យធ្វើតែម្ដងគឺថាអានោះមិនមែនជា
ai phao mẹ vô màu bật thật sự kia đúng ban thế bố mẹ đại phước tháo hai đấy ban chỉ dương khai cho phần vật chất sinh sản tốt và phần chỉ mẹ phước ba chỉ cần ngon nó về phước đói hàng sản nhiệt tình lò máu những thứ nhất sắp tới phước lang đói hàng sản miên ấy nên không tay trong học miên tập ta nên cả đạn nên bách mẹ nênอุปกรณ์ต้องสำเร็จแม่นกาเอาพิวเอาอ่านตูมาโยชัดปีกรมปฏิกรอาหังสาตรงอยู่ชนได้เพื่อยับดาวอ่านตูอยู่นานี่เรียนให้พอเลยการเชี่ยวเป็นภาษาเขาก็ให้พอได้จากตรงมันอ่านงานนี่คือเชี่ยวมันแม้ที่เรื่องให้พอซ้ำซ้อนคือจีโก้นโยบายหรือว่าអ្នកដឹកនាំរបស់គណៈការដំណើរការនោះគឺថាសេរីភាពបច្ចេកទេសត្រូវបានអានគាត់នៅត្រង់លោកខុងស្រីតបកាលណាគាត់ធ្វើដោយមិនមានការប្រុងប្រយ័ត្នហើយគាត់មិនធ្វើទៅតាមផ្លូវច្បាប់បានន័យថាគាត់ជាជនចូលនិយមកាលណាគាត់ចូលនិយមធ្វើឲ្យគាត់ខុសច្បាប់ហើយខុសច្បាប់ប្រទេសរបស់យើងបាទបើមិនជាគាត់ធ្វើយ៉ាងម៉េចឲ្យក្នុងរង្វង់ច្បាប់ប្រទេសរបស់យើងអត់ដែលបានមានការរារាំងគាត់ទេគាត់ជួយគាត់មានពីកន្លងមកគាត់ធ្វើនៅវត្តរបស់បារកអីគ្មានពីណាទៅរំខានគាត់ធ្វើអីធ្វើទៅប៉ុន្តែគេហាមកុំឲ្យមានការញុះញង់និងវាយប្រហារទៅលើព្រះមហាក្សត្រអិសរាជជនជាន់ខ្ពស់រដ្ឋាភិបាលប៉ុណ្ណឹងតាប៉ុន្តែឲ្យលើកក្រោយនេះខ្ញុំបានបញ្ជាក់ជូនគាត់ទៀតថាខ្លួនឯងមិនវាយប្រហារក៏ពិតមែនប៉ុន្តែខ្លួនឯងមិនត្រូវបង្កលក្ខណៈហើយអិសរាជជនយោបាយនៅគណៈបាណាមួយបើវាយប្រហារគេនៅក្នុងវេទិការបស់ខ្លួនឯងកាលណាវាយប្រហារគេនៅក្នុងវេទិការបស់ខ្លួនជាអ្នកទទួលខុសត្រូវអញ្ចឹងយើងនៅតែឲ្យធ្វើប៉ុន្តែវាហាមតែប៉ុណ្្នឹងឯងហាមទី1កុំវាយប្រហារអិសរាជជនជាន់ខ្ពស់រដ្ឋាភិបាលទី1ក៏ព្រះមហាក្សត្រទី2កុំវាយប្រហាររដ្ឋាភិបាលទី3កុំញុះញង់បង្កឲ្យមានសង្គ្រាមញុះពូជសាសញុះញង់អីឡើងហ្នឹងកុំឲ្យញុះញង់បញ្ហាហ្នឹងតែប៉ុណ្ណឹងពួកកន្លងមកយើងឃើញថាគាត់អត់ញុះញង់ទេតែគាត់បង្កលក្ខណៈឲ្យអិសរាជជនណាមួយមកញុះញង់នៅក្នុងហ្នឹងប៉ុន្តែនេះក៏យើងបានហាមហើយរឿងហ្នឹងបងប្អូនប្រជាពលរដ្ឋទាំងអស់សូមកុំធ្វើអីឲ្យជ្រុលនិយមធ្វើអីឲ្យទៅតាមច្បាប់ពេលវាជ្រុលនិយមទៅធ្វើឲ្យវាបាត់បង់នៅសេចក្តីថ្លៃថ្នូររបស់យើងវាប៉ះពាល់ដល់សិទ្ធិអ្នកដទៃអញ្ចឹងធ្វើអីក៏ដោយសូម្បីតែកូននៅក្នុងគ្រួសារត្រូវតែស្ដាប់មេគ្រួសារតែជាឪពុកម្ដាយដែរមិនចេះតែចង់ធ្វើអីធ្វើចែកតែចិត្តទេប្រទេសខ្មែរគឺប្រទេសមានច្បាប់ប្រទេសកំពុងតែអនុវត្តនៅនីតិរដ្ឋមិនមែនប្រទេសអត់ច្បាប់អត់ទម្លាប់ទេលោកថាច់សិដ្ឋាខ្ញុំគាត់សង្កល់តាំងពីដើមមកហើយនៅក្រមបដកម្មខ្ញុំចូលរួមជាច្រើនអំពើហិង្សាដែលកើតមានមិនមែនដោយសារគ្រប់បដតទេច្រើនតែបង្កឡើងដោយអាជ្ញាធរហើយយើងឃើញហើយអាជ្ញាធររហូតដល់មានការបាញ់បង្ក្រាបបាញ់ត្រឡាប់វាយដំអីទៅហោហែហ្នឹងដូច្នេះខ្ញុំយល់ថាអ្នកដែលចូលរួមទាំងអស់ពួកខ្ញុំក៏មានវិធានការនៅក្នុងរឿងក្បួននឹងនិយាយបានប្រជុំគ្នាវិញហ្នឹងក៏ដើម្បីជាការទប់ស្កាត់ហ្នឹងដែរហើយបើសហការជាមួយអាជ្ញាធរអាជ្ញាធរគាត់នឹងសហការជាមួយយើងគឺជាការមួយល្អមែនទែនអាណាដើម្បីជាការពារកុំឲ្យមានជនខិលខូចណាដែលជ្រៀតជ្រែកចូលធ្វើសកម្មភាពដូចបានលើកឡើងហ្នឹងវាមានតែផ្លូវមួយគត់ដែលជាបានគឺអាជ្ញាធរសហការជាមួយយើងខ្ញុំក្រុមគណៈកម្មការការពារសម្រាប់ធ្នាប់អីនៅក្នុងវិបត្តិកម្មហ្នឹងអាហ្នឹងយើងអាចទប់ស្កាត់បានលោកផៃស៊ីផានណែនាំពាក្យឲ្យទីស្តីការគណៈរដ្ឋមន្ត្រីបង្ហាញជំហររបស់រដ្ឋាភិបាលចំពោះការអំពាវនាវឲ្យប្រជាពលរដ្ឋកម្ពុជាចូលរួមឲ្យបានច្រើនកុះករក្នុងបាតុកម្មថ្ងៃទី21ខែកក្កដាខាងមុខបាទតែការអំពាវនាវនេះជាសិទ្ធិរបស់ឯក្រុមណាមួយនោះក៏ប៉ុន្តែរដ្ឋបាតុកម្មគឺប្រឆាំងពីច្បាប់ទម្លាប់អាជ្ញាធរដែនដីតែមិនអនុញ្ញាតឲ្យធ្វើគេគួរតែសហការជាមួយនឹងអាជ្ញាធរដែនដីអានឹងជាកាតព្វកិច្ចផ្លូវការមួយធំគេមិនអាចយកមនុស្សចេតនាឬយកតែលិខិតណាមួយនៅក្នុងការធ្វើអភិជាបុគ្គលទេតែហេតុដូច្នេះកិច្ចការនេះជាកិច្ចការងារអន្តរជាតិហើយសម្ដែងយើងមិនធ្វើឲ្យមានវិបត្តិជាស្ដីនេះខ្លាយទៅជាវិបត្តិរវាងកម្ពុជាជាមួយនឹងវៀតណាមឬប្រទេសដទៃទៀតទេពីព្រោះយើងមានការពិសោធន៍ជាមួយនឹងថៃហើយយើងមានការពិសោធន៍ជាមួយនឹងវៀតណាមក៏ដូចជាពិសោធន៍រវាងវៀតណាមជាមួយចិនដូច្នេះយើងមិនអនុញ្ញាតចិត្តខាតនៅសកម្មភាពទាំងឡាយណាដែលបង្កឲ្យមានព្រឹត្តិការណ៍ឬក៏អាចតាក់ទាញនៅត្រឡប់មកនៅឯការដែលអំពើហិង្សាជាយថាហេតុណាមួយយើងមិនអនុញ្ញាតចិត្តខាតព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង RFE សេចក្តីរាយការណ៍ដែលលោកអ្នកទើបតែបានស្ដាប់នេះរៀបចំជូនដោយឯមៀកអរគុណមៀក
ប្រវត្តិសាស្ត្រពិភពលោក នៅក្នុងនីតិប្រវត្តិសាស្ត្រពិភពលោករបស់យើងនៅសប្តាហ៍នេះសេនីណាសូមបន្តពិនិត្យមើលស្ថានភាពពិភពលោកមុនសង្គ្រាមលោកលើកទី2ដោយលើកឡើងអំពីការដែលអាមេរិកនិងមហាអំណាចអឺរ៉ុបឈរអោបដៃទុកបណ្ដោយឲ្យហ៊ីតលែរបង្កើនកម្លាំងទ័ពអាល្លឺម៉ង់ដោយរំលោភទៅលើសន្ធិសញ្ញាសន្តិភាពក្រោយសង្គ្រាមលោកលើកទី1សូមស្ដាប់ការអធិប្បាយរបស់ឌីណាដូចតទៅមកទល់នឹងឆ្នាំ 1934 អំណាចរដ្ឋទាំងអស់នៅអាល្លឺម៉ង់ទាំងអំណាចជាប្រមុខរដ្ឋាភិបាលនិងប្រមុខដឹកនាំកងទ័ពត្រូវធ្លាក់នៅក្នុងដៃមនុស្សតែម្នាក់គឺហ៊ីតលែរដែលនៅពេលនោះមានងារជា Führer ដែលមានន័យថាអគ្គមគ្គុទ្ទេសក៍ចាប់ពីពេលនោះមកហ៊ីតលែរក៏ចាប់ផ្ដើមពង្រីកកម្លាំងទ័ពអាល្លឺម៉ង់ដើម្បីសម្រេចតាមមហិច្ឆតាវិទានិយមនិងគោលគំនិតបន្សុទ្ធជាតិសាសន៍អាល្លឺម៉ង់មហិច្ឆតានិងគោលគំនិតអស់ទាំងនេះមិនមែនជារឿងសម្ងាត់នោះទេពីព្រោះថាហ៊ីតលែរធ្លាប់បានសរសេរលម្អិតនៅក្នុងសៀវភៅ Mein Kampf ដែលត្រូវបានបោះពុម្ពផ្សាយរាប់លានក្បាលសំណួរសួរថាតើហេតុអ្វីបានជាបណ្ដាប្រទេសមហាអំណាចរួមមានសហរដ្ឋអាមេរិកបារាំងនិងអង់គ្លេសជាដើមមិនបានឲ្យហ៊ីតលែរពង្រីកកម្លាំងទ័ពទាំងរំលោភលើសន្ធិសញ្ញាសន្តិភាពដែលបានចុះនៅក្រោយសង្គ្រាមលោកលើកទី1បែបនេះតាមការពិតតែគេបានអានសៀវភៅ Mein Kampf របស់ហ៊ីតលែរក៏ប៉ុន្តែមនុស្សភាគច្រើនយល់ថាអ្វីៗដែលហ៊ីតលែរសរសេរនៅក្នុងសៀវភៅនោះគឺជាគំនិតជ្រុលនិយមហួសហេតុហួសពីភាពប្រកបនិយមហើយវាគ្រាន់តែជាការសរសេរបញ្ចេញយោបល់នៅក្នុងពេលដែលហ៊ីតលែរនៅជាអ្នកនយោបាយប្រឆាំងតែប៉ុណ្ណោះហើយគេមិនជឿថាហ៊ីតលែរពិតជានឹងអនុវត្តតាមគោលគំនិតទាំងអស់នេះទេនៅពេលបានឡើងកាន់អំណាចម្យ៉ាងវិញទៀតបណ្ដាប្រទេសមហាអំណាចឈ្នះសង្គ្រាមលោកលើកទី1រួមមានអាមេរិកបារាំងនិងអង់គ្លេសបាននាំគ្នាទុកបណ្ដោយឲ្យហ៊ីតលែរបង្កើនកម្លាំងទ័ពដោយបំពេញទៅលើសន្ធិសញ្ញាសន្តិភាពក្រុងវែរសាយគឺដោយសារតែមានហេតុផលសំខាន់ចំនួន2ទី1នៅពេលនោះវិបត្តិសេដ្ឋកិច្ចពិភពលោកកំពុងតែរីកដាលពេញបន្ទុកធ្វើឲ្យសហរដ្ឋអាមេរិកបារាំងនិងអង់គ្លេសត្រូវវក់វីនឹងបញ្ហាសេដ្ឋកិច្ចនៅក្នុងស្រុករៀងៗខ្លួនហើយព្យាយាមជៀសវាងមិនចង់ឲ្យមានជម្លោះប្រដាប់អាវុធណាមួយបន្ថែមពីលើនោះទៀតហេតុផលទី2ហ៊ីតលែរក៏មិនបានបង្កើនកម្លាំងទ័ពភ្លាមៗទាំងកំរោលដែលបង្កើតឲ្យមានក្តីបារម្ភពិសេសណាមួយដល់ប្រទេសមហាអំណាចទាំងអស់នោះដែរសកម្មភាពមួយចំនួនធំក្នុងការពង្រីកកម្លាំងទ័ពនិងផលិតគ្រឿងសព្វាវុធធ្ងន់ៗត្រូវធ្វើឡើងដោយសម្ងាត់ឬធ្វើឡើងនៅក្រោមរូបភាពជាគម្រោងអភិវឌ្ឍឧស្សាហកម្មនិងបច្ចេកវិទ្យាស៊ីវិលចំពោះវិធានការដែលត្រូវធ្វើឡើងជាសាធារណៈហ៊ីតលែរច្រើនតែរងចាំមើលទាល់តែមានលេសណាមួយដែលអាចលើកយកមកជាសម្អាងថាជាការគំរាមកំហែងដល់សន្តិសុខជាតិរបស់អាល្លឺម៉ង់ទើបប្រកាសដាក់ចេញនូវវិធានការពង្រីកកម្លាំងទ័ពហើយវិធានការអស់ទាំងនេះក៏ត្រូវធ្វើឡើងបន្តិចម្ដងដើម្បីតេស្តមើលពីប្រតិកម្មរបស់ប្រទេសមហាអំណាចដែលជាគូសត្រូវហ៊ីតលែរឈានជើងមួយជំហានគ្មានប្រតិកម្មក៏បោះមួយជំហានទៅមុខមួយទៀតពីរជំហានគ្មានប្រតិកម្មក៏ចេះតែឈានទៅមុខជាជំហានរហូតដល់ពេលមួយតម្រាំតែប្រទេសមហាអំណាចដឹងខ្លួនអ្វីៗក៏ត្រូវហួសពេលមិនអាចត្រឡប់ថយក្រោយវិញបានហ៊ីតលែរបានចាប់ផ្ដើមពង្រីកកម្លាំងទ័ពអាល្លឺម៉ង់ដោយចាប់ផ្ដើមពីការធ្វើទំនើបកម្មបច្ចេកវិទ្យាយោធាក្រោមរូបភាពស៊ីវិលបន្តមកទៀតនៅឆ្នាំ 1935 នៅក្រៅពេលដែលបារាំងប្រកាសបង្កើន1/2នៃរយៈពេលដែលពលរដ្ឋត្រូវជាប់កាតព្វកិច្ចយោធាហ៊ីតលែរក៏បានលេសនេះប្រកាសបង្កើតឲ្យមានឡើងវិញនៅកាតព្វកិច្ចយោធានៅអាល្លឺម៉ង់ព្រមទាំងបានសម្រេចបង្កើតទ័ពអាកាសអាល្លឺម៉ង់ឡើងវិញដែលជាការរំលោភទៅលើសន្ធិសញ្ញាក្រុងវែរសាយនៅឆ្នាំដដែលនោះអង់គ្លេសដែលចង់បង្កើនទំនាក់ទំនងជាមួយអាល្លឺម៉ង់ហើយបញ្ជាជំនួសជាមួយនឹងហ៊ីតលែរក៏បានសុខចិត្តចុះកិច្ចព្រមព្រៀងឲ្យអាល្លឺម៉ង់អាចផលិតនាវាចម្បាំងលើសពីអ្វីដែលបានកំណត់នៅក្នុងសន្ធិសញ្ញាក្រុងវែរសាយហើយជាថ្នូរមកវិញហ៊ីតលែរសន្យាថាអាល្លឺម៉ង់នឹងមិនបង្កើននាវាចម្បាំងរបស់ខ្លួនឲ្យហួសពី 35% នៃនាវាចម្បាំងរបស់អង់គ្លេសនោះទេការចុះកិច្ចព្រមព្រៀងនោះគឺជាកំហុសដ៏ធ្ងន់មួយរបស់អង់គ្លេសពីព្រោះថាវាបានលើកទឹកចិត្តឲ្យហ៊ីតលែរបន្តពង្រីកកម្លាំងទ័ពរួមលោកលើសន្ធិសញ្ញាក្រុងវែរសាយបន្ថែមទៀតនៅទីចុងបំផុតទៅ
សូម្បីតែការសន្យាថានឹងមិនមាននិវាចម្បាំងហួសពី 35% នៃនិវាចម្បាំងរបស់អង់គ្លេសនោះក៏ហ៊ីតលែរមិនគោរពតាមនោះដែរនៅឆ្នាំ 1936 នៅក្រៅពេលដែលបារាំងបានចុះសន្ធិសញ្ញាជាមួយនឹងសហភាពសូវៀតដែលនៅក្នុងនោះមានចែងថាបារាំងមានកាតព្វកិច្ចជួយសូវៀតក្នុងករណីមានសង្គ្រាមជាមួយអាល្លឺម៉ង់ហ៊ីតលែរក៏បានលេសនេះមកចោទបារាំងថាបានធ្វើផ្ទុយពីសន្ធិសញ្ញាក្រុងវ៉ែខ្សាយហើយថាសម្ព័ន្ធភាពបារាំងសូវៀតនេះគឺជាការគំរាមកំហែងដល់សន្តិសុខជាតិអាល្លឺម៉ង់ដែលចាំបាច់ត្រូវតែឲ្យអាល្លឺម៉ង់ចាត់វិធានការបន្ថែមទៀតដើម្បីពង្រឹងវិស័យការពារជាតិរបស់ខ្លួនហ៊ីតលែរក៏បានបញ្ជូនទាហានចូលមកឈរជើងនៅក្នុងតំបន់ដែលជាប់នឹងព្រំដែនរបស់បារាំងដោយរំលោភទៅលើបំរាមដែលមានចែងនៅក្នុងសន្ធិសញ្ញាក្រុងវ៉ែខ្សាយនៅពេលនោះមេតបអាល្លឺម៉ង់មានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះវិធានការរបស់ហ៊ីតលែរពីព្រោះគេឃើញថាអាល្លឺម៉ង់មានកងទ័ពសរុបតែ 10,000 នាក់ប៉ុណ្ណោះចំណែកឯបារាំងវិញមានចំនួនកងទ័ពច្រើនជាងអាល្លឺម៉ង់រហូតដល់ទៅ8 ដងឯណោះដូច្នេះប្រសិនបើផ្ទុះសង្គ្រាមនឹងគ្នាអាល្លឺម៉ង់ប្រកាសជាមិនអាចទប់ទល់នឹងកងទ័ពបារាំងបាននោះទេមេតបអាល្លឺម៉ង់ក៏បានដាក់បញ្ជាដល់ទាហានរបស់ខ្លួនដែលចូលទៅឈរជើងនៅក្បែរព្រំដែនបារាំងថាប្រសិនបើមានការប្រជុំមកដាក់គ្នាជាមួយនឹងទាហានបារាំងពួកគេត្រូវតែដកថយមកវិញភ្លាមក៏ប៉ុន្តែជារឿងដែលគួរឲ្យភ្ញាក់ផ្អើលបារាំងមិនបានចាត់វិធានការអ្វីតបតវិញទាំងអស់ក្រៅតែពីធ្វើការតវ៉ាតាមផ្លូវទូតទៅសង្គមប្រជាជាតិដែលជាស្ថាប័នមួយគ្មានអំណាចហើយដែលអាល្លឺម៉ង់បានដកខ្លួនចេញពីសមាជិកតាំងពីឆ្នាំ 1933 អសកម្មភាពរបស់បារាំងនៅពេលនោះបានធ្វើឲ្យហ៊ីតលែរបកស្រាយថាវាគឺជាភាពទន់ជ្រាយមួយហើយចាប់ពីពេលនោះមកហ៊ីតលែរបានកំណត់ក្នុងចិត្តថាបារាំងនិងអង់គ្លេសប្រកាសជានឹងមិនហ៊ានចេញមុខប្រឆាំងនឹងអាល្លឺម៉ង់នោះទេនៅខែវិច្ឆិកាឆ្នាំ 1937 ហ៊ីតលែរក៏បានប្រាប់ទៅមេតបអាល្លឺម៉ង់អំពីផែនការជាជំហានដើម្បីលាតទីពង្រីកទឹកដីទៅទិសខាងកើតដោយចាប់ផ្ដើមដំបូងពីការឈ្លានពានយកអូទ្រីសដែលសម្បូរទៅដោយប្រជាជនដើមកំណើតអាល្លឺម៉ង់យកមកដាក់បញ្ចូលទៅក្នុងទឹកដីរបស់អាល្លឺម៉ង់នៅក្នុងនយោបាយមួយដែលគេហៅតាមភាសាអាល្លឺម៉ង់ថា Anschluss មានន័យជាភាសាខ្មែរថាការភ្ជាប់ឬការបង្រួបបង្រួមជំហានទី2នៅក្នុងផែនការរបស់ហ៊ីតលែរគឺចូលឈ្លានពានឈេកូស្លូវ៉ាគីដើម្បីកាត់យកដែនដីមួយផ្នែកដែលសម្បូរប្រជាជនដើមកំណើតអាល្លឺម៉ង់យកមកកាន់កាប់ហើយជំហានទី3គឺចូលឈ្លានពានប្រទេសប៉ូឡូញប៉ុន្មានឆ្នាំក្រោយមកទៀតគេឃើញថាហ៊ីតលែរបានអនុវត្តតាមផែនការរបស់ខ្លួនជាជំហានបើមិនមានអ្នកណាចេញមករារាំងអ្វីទាំងអស់ហ៊ីតលែរចាប់ផ្ដើមដំបូងពីការស្វះស្វែងរកកិច្ចព្រមព្រៀងសម្ព័ន្ធភាពជាមួយអ៊ីតាលីដែលនៅពេលនោះគឺជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់អូទ្រីសនៅខែវិច្ឆិកាឆ្នាំ 1937 មូសូលីនីមេដឹកនាំអ៊ីតាលីបានទទួលយកសំណើរបស់ហ៊ីតលែរហើយសុខចិត្តចូលរួមនៅក្នុងសន្ធិសញ្ញាសម្ព័ន្ធភាពដែលអាល្លឺម៉ង់ទើបនឹងបានចុះជាមួយជប៉ុនកាលពី1ឆ្នាំមុនហើយបង្កើតទៅជាបកសម្ព័ន្ធត្រីភាគីអាល្លឺម៉ង់អ៊ីតាលីនិងជប៉ុនក្រោយពីបានចុះសម្ព័ន្ធភាពជាមួយនឹងម៉ូសូលីនីហើយជំហានបន្តមកទៀតហ៊ីតលែរក៏បានកាត់យកប្រទេសអូទ្រីសមកកាន់កាប់នៅខែមីនាឆ្នាំ 1938 មុននឹងចូលឈ្លានពានឈេកូស្លូវ៉ាគីនៅប្រមាណខែក្រោយមកទៀតដោយការរំពឹងទុករបស់ហ៊ីតលែរគេមិនឃើញមានប្រទេសមហាអំណាចធំណាមួយចេញមុខមករារាំងសកម្មភាពឈ្លានពានរបស់អាល្លឺម៉ង់នោះទេរហូតដល់ឆ្នាំ 1939 នៅពេលដែលហ៊ីតលែរគ្រោងចូលឈ្លានពានប្រទេសប៉ូឡូញទើបបារាំងនិងអង់គ្លេសភ្ញាក់ដឹងខ្លួន